បាទសួស្តីប្រិយមិត្តអង្គប្រុសប្រាជ្ញរបស់យើងទាំងអស់គ្នាបាទថ្ងៃនេះគឺជាត្រូវជាថ្ងៃស័កផងហើយស្អែកអាទិត្យថ្ងៃនេះថ្ងៃ2មីនាស្អែកថ្ងៃ3មីនាបាទហើយថ្ងៃ3មីនាហ្នឹងគឺជាថ្ងៃប្រវត្តិសាស្ត្រមួយ3មីនាហ្នឹងបាទប្រវត្តិសាស្ត្រនយោបាយមានបងប្អូនដែលអញ្ជើញចូលមកសូមជួយខមមិន3មីនាហើយជួយแชร์ម្នាក់មួយផងបាទលោកស៊ីនឿនបាទសួស្តីបាទលោកអេងឆាយបាទសួស្តីទាំងអស់គ្នាណាបាទបាទអូអាប់បិចបាទលោកអាត់បិចក៏ចឹងដែរណាបាទខាងបាត់ដបងជួយខមមិនមិនមែនខមមិន2មីនាទេ3វិញ3មីនាពួក3មីនាហ្នឹងគឺជាថ្ងៃបង្ហើយហើយនៃការផ្ដាល់រវាងលោកសំនឹងស៊ីដែលយកសេរីភាពរបស់លោកកឹមសុខាយកមកផ្ដាល់ហើយបានត្រូវសម្ដេចនាយកហ៊ុនសែនហ្នឹងលោកក៏ទទួលយកការភ្នាល់នោះទៅហើយបន្ទាប់ពីការភ្នាល់ហ្នឹងមកវាមានបោះពាក្យបោះសម្ដីផ្លោងទៅផ្លោងមកផ្លោងទៅផ្លោងមកបាទហើយភ្ជាប់គ្នានឹងជាមួយការភ្នាល់នេះគឺសំរងស៊ីបានរុញសភាពការមួយមកទល់នឹងថ្ងៃនេះគឺការធ្វើមាតុភូមិនិវត្តរបស់គាត់គាត់ស្រែកបញ្ហាហ្នឹងពីព្រោះលក្ខខណ្ឌនៃការភ្នាល់របស់គាត់គាត់ដឹងថាចាញ់ 100% ហើយគាត់ដឹងថាចាញ់លោកនាយករដ្ឋមន្ត្រី 100% ហើយបាទចឹងហើយទើបគាត់សាក់លបងបន្លឺពាក្យថាគាត់នឹងត្រឡប់ចូលស្រុកខ្មែរបាទថ្ងៃ3អញ្ចឹងថ្ងៃស្អែកអង្គពុកប្រៃរបស់យើងបានទាយក៏ដូចជាអ្នកវិភាគនយោបាយជាច្រើនគេបានទាយរួចហើយគេថាលទ្ធផលនៃការភ្នាល់រវាងសំរងស៊ីហើយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺមិនឈ្នះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេពីព្រោះសេរីភាពរបស់លោកកឹមសុខាវានៅមានភាពស្រពិចស្រពិលច្រើនវានៅមានបញ្ហាតាក់ទងច្រើនណាស់បាទវាពិសេសគឺតឡាកានឹងដូចជាអត់ទាន់ឃើញមានបង្ហើបថានឹងត្រូវកាត់ក្តីថ្ងៃនេះថ្ងៃនោះអីតទេតែវិជ្ជាបាទអរគុណណាបាទហើយថ្ងៃនេះយើងមានប្រធានបទពីនេះពីនោះអញ្ញៃអញ្ញៃកបិចកបុកច្រើនក៏ប៉ុន្តែមុននឹងឈានចូលទៅដល់រឿងនយោបាយខ្ញុំក៏ចង់
ផ្សព្វផ្សាយដោយសារខ្ញុំឃើញឃ្លីបវីដេអូមួយវាមានតម្លៃគួរឲ្យយើងយកមកចាក់ផ្សព្វផ្សាយផងដែរគឺរឿងបញ្ហាជំងឺឆ្កែឆ្កួតជំងឺឆ្កែឆ្កួតបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងមានការព្រួយបារម្ភដោយសារថាពេទ្យលោកអត់មានមធ្យោបាយដើម្បីព្យាបាលហើយក៏គ្មានវិធីអ្វីអាចសង្គ្រោះជីវិតរបស់មនុស្សបានយើងពិតជាមានការសន្ធុតដូចតែគ្នាហ្នឹងរហូតដល់ទៅមានការផ្អើលឆោឡោប្រជាពលរដ្ឋទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់ទាំងទូទាំងប្រទេសខ្មែរនាំគ្នាទៅចាក់ថ្នាំអាអ្នកមិនតាន់ខំហ្នឹងក៏ទៅចាក់អាអ្នកដែលខំហើយហ្នឹងក៏ទៅចាក់ធម្មតាទេកុំបន្ទោសគាត់ថាគាត់ទៅជ្រួលច្របល់អីថាគាត់ផ្អើលអីអាយុជីវិតណាអ្នកណាក៏គេខ្លាចអ្នកណាក៏ខ្លាចស្លាប់ដែរគ្មានអ្នកណាមួយក្លាហានជាមួយនឹងយមរាជទេប្រឹងរស់ណាស់បាទប្រឹងរស់ណាស់អាពុកម្ដាយយើងចិញ្ចឹមយើងតាំងពីតូចក្រូចឆ្មាមកគាត់ស្រឡាញ់ជីវិតរបស់ពួកយើងហើយយើងក៏ចេះស្រឡាញ់ជីវិតរបស់យើងហើយយើងក៏បន្តចេះស្រឡាញ់ជីវិតរបស់កូនចៅយើងដូចគ្នាអញ្ចឹងដល់ឥឡូវគេថាឆ្កែខំឆ្មាខំកដោខំជ្រូកខំស្អីហ្នឹងអាចឈានដល់ទៅស្លាប់អញ្ចឹងវាជ្រួលច្បល់ហើយក៏ប៉ុន្តែយើងក៏ត្រេកអរដោយសារតែពេលនេះយើងបានឃើញក្រសួងសុខាភិបាលលោកបានពង្រីកសេវាផ្ដល់ថ្នាំបង្ការបាទបាទសេវាដល់ថ្នាំបង្ការជំងឺឆ្កែឆ្កួតហ្នឹងគឺបានជាច្រើនខេត្តអញ្ចឹងយើងអបអរសាទរបាទយើងអបអរសាទរដើម្បីវាស្រាយបញ្ហាកកស្ទះតាមកន្លែងនៅមជ្ឈមណ្ឌលប៉ាស្ទ័រហ្នឹងវាបំរើវាអត់ទាន់អូខេក៏ប៉ុន្តែយើងបានឃើញឃ្លីបរបស់ក្មួយប្រុសម្នាក់គាត់ថាគាត់នៅកូចឆ្មាបាទគាត់នៅស្រុកកូចឆ្មាហើយឥឡូវហ្នឹងកាត់ទៅត្បូងក្បុំហើយគាត់គឺជាខ្មែរអ៊ីស្លាមគាត់បានបង្ហោះជាវីដេអូខ្លីមួយពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់គាត់ដែលគាត់អត់បានស្លាប់ទេឆ្មាខំមេដៃរបស់គាត់មេដៃខាងឆ្វេងបាទខាងឆ្វេងរបស់គាត់ហើយគាត់បានបង្ហាញថាគាត់និយាយនៅក្នុងឃ្លីបវីដេអូហ្នឹងគាត់និយាយថាឆ្អឹងខ្ទីងក៏ប៉ុន្តែអ្វីដែលខ្ញុំដឹងខ្ញុំដឹងអារឿងខ្ទីងហ្នឹងគឺតាមការពិតស្នែងខ្ទីងទេបងប្អូនហើយប្រហែលជាគេប្រាប់គាត់ហ្នឹង
ច្រឡំថាឆ្អឹងខ្ទីងដល់គេយកឆ្អឹងខ្ទីងហ្នឹងយកមកបិទអាកន្លែងស្នាមដំបៅរបស់គាត់ហ្នឹងកន្លែងឈឺចុកចាប់ហ្នឹងស្រាប់តែវាស្រាក់ស្រានតែម្ដងវាក៏ធូរស្បោបងប្អូនដែលដឹងថាស្នែងខ្ទីងអាចបំបត្តិពឹសអាចបន្សាបពឹសពោះបានដែរបានណាមានបងប្អូនណាដឹងអត់មើលក្នុងនាមយើងជាខ្មែរខ្ញុំដឹងច្បាស់ហើយបានឃើញតបភ្នែកមែនស្នែងខ្ទីងទេបងប្អូនស្នែងសាក់ខ្ទីងខ្ទីងវ៉ហ្នឹងហើយខ្ញុំអត់ស្គាល់តារូបរាងខ្ទីងហ្នឹងយ៉ាងម៉េចទេតំណងជាខ្ទីងហ្នឹងតំណងជារាងដូចជាគោកបីអីចឹងហ៎មែនដែរទេបាទលោកកឹមធិចអាលោកស្គាល់ខ្ទីងហ្នឹងរាងដូចជាគោកបីហ្នឹងមែនអត់អាខ្ទីងហ្នឹងមែនទេពីព្រោះវាមានស្នែងអ្វីដែលខ្ញុំដឹងណាស្នែងខ្ទីងទេហើយស្នែងយើងកាត់ដូចស្នែងគោអញ្ចឹងបើយើងចាប់វាបានអញ្ចឹងទៅយើងមិនមែនយកឆ្អឹងវាទេតែយកឆ្អឹងបានន័យថាសម្លាប់វាហើយបានយកឆ្អឹងបានអូខេមកណោណោស្នែងទេបាទស្នែងទេមិនមែនឆ្អឹងទេហើយពេលដែលខ្ញុំបង្ហោះវីដេអូហ្នឹងទៅមានប្រិមិត្តមួយចំនួនគាត់ថាវីដេអូនេះវាមានបច្ច័យល្អនិងអាក្រក់ល្អត្រង់ថាអាចព្យាបាលពឹសពោះបានពឹសអាឆ្មាពឹសឆ្កែហ្នឹងបានក៏ប៉ុន្តែបច្ច័យមួយទៀតគាត់ថាវាអាចនឹងអន្តរាយសត្វខ្ទីងអ៊ីចឹងអូខេមិនចាំបាច់ឆ្អឹងខ្ទីងទេខ្ញុំគិតថាឆ្អឹងខ្ទីងបើសិនជាវាតៃហោងណាវាស្លាប់បើសិនជាវាស្លាប់ទៅដោយជំងឺឬមួយក៏ដោយស្អីចឹងទៅអានឹងយើងកប់បីយកទាំងស្នែងទាំងឆ្អឹងរបស់វាកុំយកទៅកប់ចោលយើងយកមកពុះចែកលក់ហើយបើតាមខ្ញុំដឹងអាស្នែងខ្ទីងឬឆ្អឹងខ្ទីងហ្នឹងគឺមានលក់នៅតាមកន្លែងទីផ្សារគេលក់វត្ថុបរាណណាមានលក់ជាទូទៅមិនពិបាករកទេអូស្រដៀងពពែភ្នំហ៎អូខេអូខេអូខេអូខ្ទីងហ្នឹងទៅស្រដៀងពពែវិញណាហើយមានវាធំធំទេប៉ប៉ប៉ន់កពែពពែទេស្នែងខ្ទីងវាបាទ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 អញ្ចឹងអាស្នែងហ្នឹងក៏វាសារជាតិឆ្អឹងដែរតែវាចម្លែកត្រង់ថាវាអាចខ្ញុំឃើញនឹងភ្នែកគឺសម័យប៉ុលពតឃើញនឹងភ្នែកសម័យប៉ុលពតគឺពោះចឹកបាទពោះចឹកមិត្តម្នាក់នោះក្នុងកងជាមួយខ្ញុំហ្នឹងពោះវែកក្បីដល់ហើយទៅប្រធានកងហ្នឹងគាត់ស្រែកចុះស្រែកឡើងទៅគាត់ទៅរុករកបានអាស្នែងខ្ទីងហ្នឹងប៉ប៉ាត់មេដៃហើយស្នែងខ្ទីងហ្នឹងគេពុះមិនធំទេគេចែកគ្នាណាដល់គេចែកគ្នាប៉ិនប៉ិនមេដៃខ្មៅភិចបាទខ្ញុំដឹងថាវាមិនមែនជាឆ្អឹងដោយសារពណ៌វាខ្មៅវាមិនដែលឆ្អឹងពណ៌ខ្មៅទេមែនទេឆ្អឹងវាសសត្វអីក៏ឆ្អឹងពណ៌សដែរមានតែឆ្អឹងមានខ្មៅទេអាហ្នឹងបានវាខ្មៅស្តៀងគោក្របីតែធំជាងអាណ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 ាមែនបបែភ្នំទេបាទដូចក្របីអឺហ្នឹងហើយខ្ញុំគិតថាខ្ទីងហ្នឹងក្របីហ្នឹង
បាទមីតវាធំធំបាទកបីព្រៃហើយយើងអ្នកខ្លះហៅកបីព្រៃអូខេអញ្ចឹងខ្ញុំគិតថាទាំងឆ្អឹងក៏បានស្នែងក៏បានអូខេឥឡូវអឺខ្ញុំចង់ឲ្យប្រិយមិត្តស្ដាប់ណានេះដាក់បងអូននឹងនិយាយតិចនេះដាក់បង Assalamu alaikum wa rahmatullahi wa barakatuh ជំរាបសួរបងប្អូនជាទីមេត្រីខ្ញុំបាទឈ្មោះ Failin អឺមានអាយុនៅក្នុងភូមិជំនីកឃុំជំនីកស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំបច្ចុប្បន្នអ្វីដែលខ្ញុំចង់បង្ហាញឲ្យបងប្អូនដឹងគឺខ្ញុំខ្លួនឯងគឺមានបញ្ហាឆ្មាខាំមកដល់ថ្ងៃនេះឆ្មាខាំខ្ញុំមានរយៈពេលជាង1ខែកន្លះគត់ដំបូងឡើយនៅការខាំមានន័យថាខ្ញុំអបបានចាក់វ៉ាក់សាំងទេដំបូងដោយសារខ្ញុំគិតថាវាមានជាស្អីតែក្រោយពីប្រហែលជាមួយខែកន្លះនេះមានន័យចាប់ជំងឺឆ្មាខាំវាចាប់ដើមរើឡើងវិញអញ្ចឹងទៅធ្វើឲ្យខ្ញុំជឿចកចាំមានខ្ទួអីអញ្ចឹងហើយហើមនៅកន្លែងកូនកដុលនៅកន្លែងស្មាហើយខ្ញុំក៏បានទៅមន្ទីរពេទ្យជាយាមដូចរហូតដល់សើចរហូតអំពីសុខភាពអំពីជំងឺរ៉ាប៊ីនៅក្នុងកម្មវិធីសុខភាពពិភពលោកអង្គការសុខភាពពិភពលោកនៅពេលខ្ញុំទៅដល់មន្ទីរពេទ្យ Poster ខ្ញុំទៅជួបគ្រូពេទ្យហើយគ្រូពេទ្យបានសួរខ្ញុំថាតើឆ្មានឹងបានស្លាប់ហើយនៅពេលនោះខ្ញុំក៏បានសួរមកខលមកទៀតគេថាឆ្មាមួយក្បាលនឹងនៅទេតែខ្ញុំសប្បាយចិត្តគាត់ថានៅពេលឆ្មារួចអត់អីទេតែនៅពេលខ្ញុំទៅដល់ក្តប់នាទីក្រោយមកខ្ញុំទៅដល់ភោជនីយដ្ឋានតស្នីមនៅភ្នំពេញនោះគឺខ្ញុំចាប់ដើមញ៉ាំគេខប់មកប្រាប់ខ្ញុំថាឆ្មានឹងបានស្លាប់ទៅហើយនៅពេលនោះខ្ញុំចាប់ដើមមានអារម្មណ៍តក់ស្លុតដោយសារគ្រូពេទ្យថាបើសិនជាឆ្មាស្លាប់វានឹងមានជំងឺរ៉ាប៊ីប្រសិនជាមានជំងឺរ៉ាប៊ីខ្ញុំក៏ត្រូវស្លាប់ដូចគ្នានៃការបង្កជំងឺនេះតែបើសិនជាឆ្មានឹងស្លាប់មិនមែនជំងឺរ៉ាប៊ីទេស្លាប់ដោយធម្មជាតិរបស់វាគឺខ្ញុំមានអីទេតែអ្វីដែលខ្ញុំចម្លែកសម្រាប់រូបខ្ញុំគឺខ្ញុំមានអារម្មណ៍ក្តៅខ្លួនសម្រាប់តែខ្លួនខ្ញុំផ្ទាល់ក្តៅខ្លួនហើយរលាកបំពង់កយ៉ាងខ្លាំងតែពេលទៅពិនិត្យពេទ្យអត់ដឹងថាក្តៅខ្លួនទេហើយស្រែកទឹកមែនទេនៅពេលផឹកទឹកច្រើនឬតែស្រែកឡើងតែខ្លាំងហើយនៅពេលខ្ញុំនៅក្នុងម៉ាស៊ីនត្រជាក់គឺខ្ញុំមានអារម្មណ៍ហូរទឹកភ្នែកយ៉ាងខ្លាំងដូចគ្នាហើយនៅពេលហើយឆ្កុងរបស់ខ្ញុំចាប់ដើមខ្សោយហើយខ្ញុំមានកង្វល់មែនទែនតែនៅពេលក្រោយមកខ្ញុំជាយើងប្រើថ្នាំខ្មែរអស់ជាច្រើនដូចជាបិទបាយកបិទអីយ៉ាងច្រើនក៏តែអ្វីដែលជាប្រសិទ្ធភាពខ្ញុំចង់ប្រាប់បងប្អូនគឺខ្ញុំបានបិទជាប់នឹងស្នែងឬក៏ឆ្អឹងខ្ទីងវងនេះមានន័យថាបិទជាប់ទៅវាបើកពឹសមកដោយខ្លួនឯងមែនជាការពិតនៅពេលបិទនៅមុខរបស់របស់ខ្ញុំរយៈពេលតែកន្លះនាទីគត់គឺវាចាប់ដើមបើកគឺខ្ញុំខ្ញាច់ពីចង់ពីក្បាលរបស់ខ្ញុំរដល់ចុងជើងផ្នែកខាងឆ្វេងរបស់ខ្ញុំខ្ញុំមានអារម្មណ៍ខ្ញាច់ហើយរដល់ចេញញើសបងប្អូនអាចមើលនេះគឺជាញើសណាតែធាតុពិតមិនមែនជាញើសធម្មតាទេគឺវាស្អិតមែនទែនហាក់បីដូចជាទឹកមាត់ឆ្មាហើយម៉ោងនេះគឺម៉ោង 7:00 ហើយតែអ្វីដែលខ្ញុំបានបាត់គឺម៉ោង 11 កន្លះរត់មកនេះវានៅតែជាប់នេះគឺឆ្អឹងខ្ទីងវัวណាវានៅតែបិទបើកពឹសរបស់ខ្ញុំអញ្ចឹងបងប្អូនអាចសាកល្បងមើលពេលខ្លះវាអាចធូរដូចឬខ្ញុំហើយសង្ឃឹមថាអ្នកដែលមានបញ្ហាឆ្កែខំឬក៏ឆ្មាខំឬក៏កដោខំដែលយើងមិនបានចាក់វ៉ាក់សាំងឲ្យបង្ករោគឡើងវិញគឺយើងអាចប្រើប្រាស់តាមវិធីនេះសង្ឃឹមថាយើងនឹងអាចជាបានដូចគ្រប់ខ្ញុំអ៊ីនសាឡោះខ្ញុំមិនច្បាស់ថាខ្ញុំជាទេតែខ្ញុំជឿជាក់ថាវានឹងជាដោយសារអីវាបើកមកគឺខ្ញុំនៅស្រួលមុនឡើយខ្ញុំអត់នៅស្រួលទេហើយខ្ញុំកាលអរិយបំពង់ករបស់ខ្ញុំគឺខ្ញុំជប់រលាកខ្ញុំញ៉ាំទឹកមីធម្មតាអារម្មណ៍ខ្ញុំស្រស់ថ្លាអត់ដូចមុនទេមានតែមុនប៉ុន្មានថ្ងៃនេះគឺមុននេះគឺខ្ញុំមានបញ្ហាដូចជាធ្ងន់ខ្លួនអីអញ្ចឹងទៅហើយមុខរបួសអត់ចេះជាទេហើយវាបើកមកដល់ម្ងនេះនៅពេលខ្ញុំបាត់នេះគឺវាបើកបងប្អូនមើលមិនមែនខ្ញុំបាត់អីផ្សេងទេគឺវាបើកណានេះគឺជាឆ្អឹងខ្ទីងវัว
ដូចជាដែកឆក់អញ្ចឹងមានជាប់ណាហើយគាត់ប្រាប់ខ្ញុំថាមានគេប្រាប់ញ៉ាំនៅពេលពឹសនេះអស់វានឹងជ្រុះឡើងដល់ខ្លួនឯងអញ្ចឹងសូមជម្រាបលាសង្ឃឹមថាបងប្អូននឹងព្យាយាមសាកល្បងសម្រាប់អ្នកដែលមានបញ្ហាដែលពេកមិនបានមើលដូចរូបខ្ញុំសូមអរគុណសូមជម្រាបលាសូមជូនពរយើងទាំងអស់គ្នាជាទាំងអស់គ្នាដូចគ្នាអរគុណច្រើនក្នុងការទស្សនាមួយនេះបាទនេះគឺជាបំណងល្អរបស់គាត់អញ្ចឹងសូមបងប្អូនជួយ share វីដេអូនេះចែកចាយឲ្យបានគ្រប់គ្នាហើយបើវាមិនបាន share ក្នុង Facebook ទេជួយប្រាប់តគ្នាផងណាជួយប្រាប់តគ្នាផងអាស្នែងខ្ទីងវ័រនេះឬក៏ឆ្អឹងខ្ទីងនេះ 100% ខ្ញុំជឿថាអាចព្យាបាលពឹសពោះឥឡូវនេះបងប្អូននេះមកពិសោធន៍ជាមួយនឹងពឹសឆ្កែខ្ញុំគិតថាវាមានសន្តានដូចពឹសដែរជួយប្រាប់តគ្នាផងហ្នឹងហើយមិនក៏ទំលឺបាទលោកមិនសេហាជួយចូលទៅប្រាប់ក្នុងលេង Telegram ផងថាមានការអីបោះអីមកទីងតុងមើលខ្ញុំបាយអារម្មណ៍បានដល់ណាបាត់តែមិញអូខេចេះអឺມັນពិបាករកទេបងប្អូនអាចមករកប្រវត្តិរបស់នេះມັນជាមានតម្លៃអីទេប្រហែលជាអាចនឹងរកទិញបានបងប្អូនអញ្ជើញទៅកន្លែងដែលមានលក់ឱសថបរាណភ្នាក់ច្រើនគេមានលក់អាហ្នឹងអញ្ចឹងយើងក៏បីទិញវាយកមកទុកទៅប៉ិនមេដៃប៉ិនកូនដៃជាក៏បានយើងមកទុកក្នុងផ្ទះរបស់យើងទុកដាក់ឲ្យបានគត់មុតអូខេបើមានពោះចឹកក៏យើងអាចយកវាទៅបិទវាបិទគឺខ្ញុំឃើញផ្ទាល់គឺបិទប៉ັບគឺជាប់មកបាទអត់មានយកកៅយកអីទៅបិទកៅ500ពីបិទគឺថាពេលណាមានពឹសបិទប៉ັບជាប់មកអត់ធ្លាក់ឯងដើតណាក៏អត់ធ្លាក់ដែរបាទជាប់មកជាប់ដូចតែឆក់ចឹងដល់តែពេលវាបឺតអស់ពឹសលីងពីក្នុងខ្លួនចឹងហើយវាធ្លាក់ឯងរបូតឯងវាលយចឹងហើយអត់មានយកបងយកខ្សែអីទៅរុំឯងមិនបាច់ឯងបាទដាក់ប៉ាប់ជាប់ដូចអដែងក្មួយប្រុសមាញ់លើកបង្ហាញចឹងអូខេណានឹងមួយហើយខ្ញុំចង់ជូនពិសោធន៍មួយទៀតខ្ញុំគិតថាមិនគួរណាខ្ញុំស្លាប់ទៅហើយខ្ញុំយកប័ណ្ណពិសោធន៍នេះទៅយកទៅចោលទេអឺខ្ញុំចង់រំលឹកបងប្អូនថាសម័យប៉ុលពតឆ្នាំ1976ខ្ញុំចាំបាន76បាទ75បែកពេញអាពតបែកចូលទីក្រុងភ្នំពេញ76ហ្នឹងគឺខ្ញុំអឺគឺជំនះទៅនៅស្រុកត្រាំកក់ខេត្តតាកែវខ្ញុំនៅឃុំតាភេមបាទនៅវត្តចប៉ាហ្នឹងឯងម្ដុំវត្តចប៉ាហ្នឹងឯងភូមិបខុងឃុំតាភេមស្រុកត្រាំកក់ដែលចំនួននោះគេមិនហៅថាស្រុកត្រាំកក់ទេគេហៅថាស្រុក105នៅពេលនោះអង្គការបានចាត់តាំងប្រមែប្រមូល
មនុស្សទាំងអស់មួយខេត្តតាកែវខេត្តតាកែវហ្នឹងគេហៅគេតាំងដោយលេខ13គេហៅថាតំបន់គេមិនហៅខេត្តទេគេហៅតំបន់13បាទហើយស្រុកគេនៅហៅស្រុកបាទស្រុក105អីចឹងទៅមានបងប្អូនណាសម័យអពតនៅស្រុក105ដែរទេសូមលើកដៃបើសិនជាបងប្អូនសម័យពលពតនៅក្នុងស្រុក105ឬមួយក៏នៅក្នុងខេត្តតាកែវនឹងអាចដឹងថាពេលនោះអង្គការបានបើកការដ្ឋានដ៏ធំមួយនៅក្បាលពូនិងកំពង់យោលគេហៅថាការដ្ឋានស្រែប្រាំងបាទគឺប្រជាជនយើងទៅទាំងចាស់ទៅទាំងថ្មីទៅចំខែកដឹកណែវាឆ្ងាញ់ទេហើយត្រជាក់មុតដល់ឆ្អឹងធ្លាក់ខ្យល់ពីជើងមកត្រជាក់ណាស់ស្នាមនោះបាទមែនដូចឥឡូវអីកដឹកអីអត់ត្រជាក់អីចឹងទេអត់ទេត្រជាក់ឡើងមុតមកបាទហើយបងប្អូនដឹងគេឲ្យធ្វើអីហ៎គ្រប់គ្នាទាំងអស់ទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់ចែកមុខសញ្ញាគ្នាកាប់ស្មៅផ្នែលទឹកចាប់ដើមស្រកខែកដឹកហ្នឹងគឺទឹកចាប់ដើមស្រកនៅបឹងក្បាលពោហ្នឹងគឺបឹងនៅមុខអីណែក្បាលពោហ្នឹងតែម្ដងបាទច្រឡោះអីកោះសង្កែមួយនោះអូអ្នកនៅតាពាំងធំហ៎តើអង្គការជាតិណាអមបាទអង្គការហ្នឹងគឺជាស្ថាប័នគ្រប់គ្រងរដ្ឋជំនាន់សម័យប៉ុលពតគេហៅថាអង្គការបាទប្រធានភូមិហ្នឹងចាប់ពីភូមិចាប់ពីក្រុមតាំងពីអីហ្នឹងគេហៅអង្គការហ្នឹងហៅដូចខ្លីគេថាអង្គការចាត់តាំងបាទតំបន់មិនមែនស្រុកបាននីមែនទេតំបន់ហ្នឹងគឺខេត្តបាទហើយស្រុកហ្នឹងគេហៅស្រុកយល់ទេស្រុក105តំបន់13ភូមិភាគនិរដីនេះវាច្បាស់ចេះអូខេនៅពេលនោះបងប្អូនគឺរដូវត្រជាក់ក៏ប៉ុន្តែយើងទៅទៅធ្វើការទឹកធំទឹកលិចទឹកមកថ្នោលហ៎ទឹកនៅបឹងអរិញណែក្បាលពូហ្នឹងតែគេឲ្យយើងទៅកាប់ស្មៅស្មៅហ្នឹងមិនដឹងជាអាយុកាលមកតាំងពីកាលយើងក៏មិនដឹងក្រាស់ណាស់បងប្អូនកាប់ស្មៅហ្នឹងឲ្យមូអញ្ចឹងមូទៅរុញទម្លាក់នាំគ្នាហែលរុញទម្លាក់ទឹកទំនឹងចិត្តទៅរុញទម្លាក់ទៅតាមព្រែកតាមអូរនៅក្នុងបឹងហ្នឹងទៅវាមិនកលោកអូយទៅហូរទម្លាក់ទៅស្រុកយូរណាស់បាទដល់ខែប្រាំងរៀងទៅអាហ្នឹងគេចាប់ដើមលើកភ្លឺស្រែជាប្រព័ន្ធភ្លឺបាទណែភ្លឺត្រឹមចកេះហ៎បាទ100ម៉ែត្រ100ម៉ែត្រមហិតាបែងចែកជាកលាឈើត្រង់អញ្ចឹងហ្មងបាទតែអ្វីដែលខ្ញុំចង់ទាញអារម្មណ៍បងប្អូនគឺពេលដែលយើងកាប់ស្មៅនោះ
គឺយើងត្រូវជួបជាមួយនឹងពស់ចឹករៀងរាល់ថ្ងៃថ្ងៃណាក៏មានពស់ចឹកដែរហើយមនុស្សដែលទៅធ្វើការនោះតែងស្លាប់រៀងរាល់ថ្ងៃម្បាថ្ងៃយ៉ាងតិចក៏មានម្នាក់ពីរនាក់ម្នាក់ពីរនាក់បីនាក់គឺគ្មានលោះថ្ងៃទេពីព្រោះពស់វានៅផ្នែកហ្នឹងឯងបាទវាពស់ហើយពស់សពស់ໄວក្បីមួយមាន2គីឡូក៏មានអាខ្លះ3គីឡូក៏មានដែរអាខ្លះទូចទូចប៉ុណ្ណេះមានវាចុះវាពេញហ្នឹងពស់ໄວក្បីពស់សង្ហែពស់ស្អីស្អីនៅពេញតវាលបឹងហ្នឹងបាទដោយសារតែអឺពូចូលក្នុងក្រុមបង្ហាញទីញអមានបងប្អូនបង្ហាញមកអូខេបាទអឺបង្ហាញសัตว์ខ្ទីញណាណាណាអញ្ចឹងបានឆ្លាតចេះហើយអ្នកឆ្លាតចេះប្រាប់អញ្ចឹងអូខេអូខ្ទីញណានេះម៉ែហៅខ្ទីញម៉ែអូស្អាតណាស់ខ្ទីញហ្នឹងមើលឥឡូវបានជាបង្ហាញខ្ទីញមកហើយមើលតិចទៅអឺថតបានខ្ទីញស្រុកខ្មែរយើងណាមើលតិចចិត្តណានេះដាច់សាច់រឿងបន្តិចចុះនេះខ្ទីញអូអូអានេះមានធំហើយហ្នឹងញ៉ាំស្នែងវាហ្នឹងបាទបើអាចជួបវាតាក់វាបានយកតែស្នែងក៏បានណាមិនបាច់ដោះចាំខ្ទីញទេម៉ែអើមានអ្នកថតបានហ្នឹងណាអើលយហ្នឹងយ៉ានេះបើយកមកបកាត់ពូជជាមួយនឹងអាដែងគោក្នុងស្រុកយើងហ្នឹងសាច់វាសាច់ដល់ហើយអូអាហ្នឹងមិនមែនខ្ទីងវ៉ាទៀតហ្នឹងអីខ្ញុំអត់ស្គាល់ច្បាស់ដែរអបបាទចុះស្អីទៅខ្ទីងវ៉ានោះយើងមិនដឹងណានេះគេថតមកឲ្យយើងខ្ញុំក៏មិនដឹងដែរនេះនឹងដឹងនេះមកបងប្អូននេះមិនមែនសัตว์ខ្ទីងនឹងទេឲ្យខ្ទីងស្អីទៅហ៎ដឹងទេចឹងមិនមែនខ្ទីងនឹងទេខ្ទីងអីទៅអូអានេះខ្ទីងនុកទៀតមានអីច្រើនបែបបត់ណាស់ដល់ហើយឥឡូវកុំនិយាយគេទៅដាក់ខ្ញុំប្រាប់ពីរបៀបថ្មីមួយដែលងាយរកនៅកន្លែងណាក៏មានគឺរដូវឈាមរដូវរបស់ស្ត្រីមិនប្រកាន់ថារបស់ស្រីកមុំស្រីមេម៉ាយចាស់ក្មេងអីទេវាគឺជាឱសថដ៏ស័ក្តិសិទ្ធិសម្រាប់ព្យាបាលពឹសគ្រប់ប្រភេទពឹសគ្រប់ប្រភេទដោយសារតែមានពស់ចឹកស្លាប់ប្រជាពលរដ្ឋច្រើនពេកពេលនោះគណៈស្រុក105ហ្នឹងគាត់ឈ្មោះ
អឺតាសានជំនាន់ហ្នឹងគេហៅតាតាសានតាសានគាត់ជាគណៈស្រុក105គាត់ក៏កោះធ្វើមីតិងមួយដល់ធំដល់ក្បាលពូហើយគាត់ឡើងស្រែកប្រាប់ពីវិធីនេះគាត់ប្រាប់ថាបើបងប្អូនមានពោះចិត្តពីព្រោះពោះចិត្តនឹងវានៅការដ្ឋានកដាលបឹងពួកយើងចេញទៅធ្វើការគឺនៅកដាលបឹងអញ្ចឹងទម្រាំនឹងដឹកអ្នកដែលពោះចិត្តនោះមកដល់គោកហើយទម្រាំផ្សេងណាឡើងទូកផ្សេងទៅអរិញ្ញទៅដល់មន្ទីរពេទ្យដាច់ខ្យល់ស្លាប់អញ្ចឹងតាសានគណៈស្រុក105ហ្នឹងគាត់ប្រាប់នៅក្នុងមេតិញថាសូមឲ្យសមមិត្តនារីទាំងអស់មេតាបរិច្ចាគឈាមរដូវឲ្យទៅដល់អ្នកណាដែលត្រូវពោះខំឬពោះចឹកនោះវានឹងជាដូចចិត្តបងប្អូនតាំងពីគាត់ប្រាប់នឹងមកមានពោះចឹកក៏ប៉ុន្តែលែងមានមនុស្សស្លាប់ឈាមរដូវខំកន្លែងណាយកទៅបិទកន្លែងហ្នឹងទៅរួចហើយចាំផ្សែងអ្នកជំងឺនឹងទៅពេទ្យរឿងទៅពេទ្យគាត់បញ្ហាទេឲ្យទៅពេទ្យតដែលដើម្បីចាក់ថ្នាំពេទ្យអូខេមានបងប្អូនណាដែលដឹងបញ្ហានេះអត់ក្រោយមកទៀតខ្ញុំបានពិសោធន៍ខ្លួនឯងតែម្ដងចំពោះបងប្រុសរបស់ខ្ញុំបងប្រុសរបស់ខ្ញុំវាស្លាប់បាត់ហើយអឺទើបស្លាប់ប្រហែលឆ្នាំមុននេះទេស្លាប់សម័យយើងអរិញសន្តិភាពឲ្យនេះឆ្នាំអរិញ2000អីហើយនេះទេតែសម័យអពតវានៅទូចទូចកងកម្មាគេឲ្យវាទៅកាប់អរិញព្រៃណអមអរិញផ្លូវជាតិដល់វាកាប់ទៅវាពីទៅលើសបុកអូម៉ាល់សបុកអូម៉ាល់គាត់ប្រព័ន្ធណែវាត្រូវមកកបិតរបស់វាផាំងផាំងបែកបែកសបុកអូម៉ាល់ដល់បែកសបុកអូម៉ាល់ទៅអូម៉ាល់ហ្នឹងតិចលើខ្លួនវាហ្នឹងប្រហែលជាចង់50មេឡង់ពូពេញក្បាលហើយអូម៉ាល់ហ្នឹងវាទៅតិចអត់ចេះតិចអាខ្លួនប្រានតិចដែរតែខ្លាំងជាងគេវាបោលសម្រុកមករកក្បាលតែម្ដងដល់ហើយទៅអឺអាប្អូនខ្ញុំហ្នឹងវាមលោបានជាប្រហែលម៉ោងក្រោយវាស្លាប់បងបាទស្លាប់មកស្លាប់វាក្តៅរលរៀលស្វែករោវាក្តៅណាស់ម្ដាយរបស់ខ្ញុំគាត់ឮខ្ញុំប្រាប់គាត់ទៅរករដូវឯណាសម័យអាពតណាបងប្អូនស្ត្រីដែលមានឈាមរដូវតិចណាស់100អ្នកជួនកាលមានម្នាក់អីប៉ុណ្ណឹងទេមានតលតអ្នកមូលដ្ឋានអ្នកដែលមានបាយហូបគ្រប់គ្រាន់មានសាច់មានបន្លែមានអាហារគ្រប់គ្រាន់ទើបមានឈាមរដូវហើយម្ដាយខ្ញុំគាត់ថាតាំងពីចូលអាពតហ្នឹងក៏មិនដែរស្គាល់មិនដែរហៅថាមានរដូវមិនចូលឬអត់អីស៊ីហ៎អញ្ចឹងវាអត់មានអាឈាមរដូវហ្នឹងដែរគេហៅថារាំងគាត់មិនដឹងធ្វើម៉េចស្មាតោសអ្នកម្ដាយគាត់ក៏ប្រាប់ខ្ញុំត្រង់ថាកូនឯងដឹងម៉េចឯងម៉ែមិនដឹងធ្វើម៉េចក៏យកអាសលីកបាស់ហ្នឹងណាគាត់ញុកចូលក្នុងប្រដាប់ភេទរបស់គាត់ហើយគាត់ចិត្តតែណាគាត់វាទាល់ហើយឥឡូវកូនស្លាប់បាត់ហើយអូម៉ាល់តិចចិត្តងាប់បាត់ហើយខ្ទឹកខ្ទឹកបាត់ហើយវាក្តៅវាសន្ធោសន្ធើវាណោះគាត់ក៏លោកយកទៅលៀបឲ្យអាប្អូនខ្ញុំហ្នឹងវាឡើង
ប៉ោងប៉ិនប៉ិនមេជើងពេញក្បាលទាំងអស់គ្រប់តនិចបាទគាត់លៀបលៀបហ្នឹងគាត់យកទៅលូកលៀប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 គ្រប់ហ្នឹងទៅគាត់មិនដឹងធ្វើម៉េចទៅរករដូវវាអត់កើតរកអត់បានដល់តែអញ្ចឹងបើប៉ុណ្្នឹងមិនជាណាគ្រាន់តែសារជាតិរំអិលនៅក្នុងប្រដាប់ភេទរបស់ស្ត្រីក៏ជាថ្នាំដែលអាចជាបាល់ពឹសសត្វគ្រប់ប្រភេទបានដែរជឿដែរទេជឿទៅអូខេខ្ញុំសង្ខេបទៅខ្លីខ្ញុំគ្រាន់តែស្ដាប់មើលទៅវាហាក់ដូចជាចំអេះចំអាស់អាម៉េចវាតែមិនមែនទេណាបងប្អូនណាខ្ញុំមិនយករឿងលេងសើចប្រេះផ្ដាសអញ្ចឹងយកមកនិយាយមួយបងប្អូនទេណាបងប្អូនណាសូមចែករំលែកបញ្ហានេះហើយខ្ញុំសង្ឃឹមថាក្មួយក្មួយខាងរិញ YouTube នឹងកាត់យកដាច់តឡែកពួកនេះគឺជារឿងផលប្រយោជន៍របស់សង្គមហើយឲ្យអ្នកដែលលេង YouTube សូមមេត្តាជួយ Share YouTube នោះឲ្យបានគ្រប់គ្នាផងព្រោះរឿងនេះសំខាន់ណាស់ត្រូវដាក់ចំណងជើងឲ្យសំខាន់មែនទែនទី1យើងបង្ហាញអំពីស្នែងខ្ទីងឬមួយក៏ឆ្អឹងខ្ទីងខ្ទីងវ៉ោះបាទហើយទី2ខ្ញុំបានជម្រាបជូនអំបញ្ញមិញហ្នឹងគឺឈាមរដូវបាទឈាមរដូវរបស់ស្ត្រីអូខេមានទៀតស្អីគេយើងរូបហ្នឹងរូបស្អីគេហ្នឹងរូបស្ទូងស្រូវណាជួយចែករំលែកផងហើយវាមិនអស់អីទេយើងសាក់លបងទៅហើយបើមានឆ្កែមានឆ្មាយខំទាំងសូមចាត់ទុកថាវាជាពឹសរបស់សត្វនិងថ្មិញរបស់វាហ្នឹងអញ្ចឹងបើមានឆ្កែខំឆ្កែអីហ្នឹងយើងគួរកប់បីមុននឹងទៅពេទ្យទី1ត្រូវលាងដោយអាកុលទៅអូចង់ជម្រាបថ្នាំមួយទៀតតែអានឹងវាតលតែអ្នកមានឡានបានមានប្រេងប្រាំងបងប្អូនស្គាល់ប្រេងប្រាំងឡានអត់បងប្អូនមើលដៃរបស់ខ្ញុំនេះបងប្អូនអាចមើលបានណានេះដៃខ្ញុំនេះណាបាទនេះដៃនេះដៃចំការរបស់ខ្ញុំហ្នឹងខ្ញុំអូនេះមានស្តាមប្រហែលជាពិបាកមើលនេះដៃហ៎អាយ៉ះដល់ឆ្អឹងបងប្អូនទៅលើកអាអត់ស្នាមវិញនេះលើកចេះនេះបើឃើញស្នាមឯនេះនេះនេះស្នាមហ្នឹងនេះស្នាមហ្នឹងនេះស្នាមនេះដល់ឆ្អឹងណាខ្ញុំមុតដល់ឆ្អឹងគឺបន្លាលួសបន្លាលួសពត់ចកាខ្ញុំហ្នឹងឡាមអាមុតដល់ទាញទៅវាផ្្លាត់ស្វិចស្វិចដល់ឆ្អឹងបងប្អូនដឹងស្អីប្រេងប្រាំងគឺនៅពេលនោះឈាមបាញ់ឆ្វាច់បាទខ្ញុំរត់វាយទៅដល់ឡានប៉ាត្រូខ្ញុំប៉ើងពឹបបើកអាឡៃកឡោប្រេងប្រាំងវាហ្នឹងបាទហើយយកកម៉ាយើងជាកម៉ាយើងជាលក់ប៉ប់ប៉ប់ដាក់ហ្មងបងប្អូនបាទជូតភ្លាមបងប្អូនណាអត់មានហើមអត់មានខ្ទុះបងប្អូនជឿអត់អត់ហ្មងនិយាយរួមគឺគ្មានដំបៅ
សម្លាប់មេរោគយ៉ាងអស្ចារ្យប្រេងប្រាំងសូមបងប្អូនខមមិនផងប្រេងប្រាំងឲ្យតែមានមុខរបួសមុតដួលអាយ៉ាស់ភ្លាមភ្លាមហ្នឹងមិនមែនដំបៅទេសូមបញ្ជាក់បើវាคลายទៅជាដំបៅហើយមួយថ្ងៃពីរថ្ងៃឬ3ថ្ងៃក្រោយលៀបមិនបានឡើយរបួសថ្មីថ្មីបាទមកស្រឡាញ់បងប្អូនលៀបលៀបបបលៀបបបចឹងហើយយកបងបរមទៅដើម្បីឲ្យនេះហើយមានស្ទុះលែងឈាមតែម្ដងបាទប្រេងប្រាំងប្រេងប្រាំងឡើងចឹងហ្នឹងអេប៉ាកែមែនហើយមុជទឹកបាទស្រឡាញ់ទៀតអត់អត់និយាយឲ្យខ្លីវាមានជាតិប្រេងវាមានជាតិសារជាតិប្រេងវានៅវានៅវានៅការពីយើងវាកំចាត់មេរោគអត់មានអាជាតិតេតណូសជាតិឲ្យខ្ញុំអត់មានតែចាក់តាមតេតណូសទេមុតដែកមុតលួបឡាអត់បាច់ចាក់អឺខ្ញុំអត់ចៃណាអត់អីហើយឆាប់ជាប្រហែលជាមកទឹកសះលៀបហើយក្រោយមកយើងលៀបតាមផ្សះទៅបាទលៀបតាមផ្សះទៅពេលនេះលីនលៀបអីអីអញ្ចឹងទៅអំពីអីអញ្ចឹងទៅវាផ្សះតែវាមិនហើមអត់មានហើមអត់មានកខ្ទុះងាយឲ្យខ្លីដំបៅយើងគឺមុខរបួសយើងងាយជាជាទីបំផុតនឹងក៏ជាបទពិសោធន៍មួយដែលក៏បីខ្ញុំចែករំលែកជូនបងប្អូនទាំងអស់គ្នាអូខេអូមានស្នែងខ្ទីងអានេះបានខ្ទីងរបស់គេអានេះគេឲ្យមកបើគេលោយបើគេអានេះអូអានឹងបានហៅខ្ទីងហ៎អរគុណនេះនេះម្ដងទៀតតែឲ្យអឺតរោណាបានចេះអានេះដូចប្រពេមែនហ្នឹងបាទនេះបងប្អូននេះបានខ្ទីងនេះអូមានចំនឹងត្រង់ឯតានេះអញ្ចឹងអីអូនេះអូមានគេតាក់បានទៀតអូនេះអូខេណាបាទដួលម៉ូតូបាទថ្ងៃមុនមានក្មេងម្នាក់វាជិះមកមុខផ្ទះខ្ញុំហ្នឹងវាជិះគ្នាមិនវាល្អល់ខ្នើយវាដួលម៉ូតូបងប្អូនអូយខ្ទេចអស់លេងមុខមាត់វាខ្ញុំក៏ចាប់យកមកមកអាអូនមកនេះទៅជួយលើកវាមកដល់ខ្ញុំបើកប្រមោបឡានយើងយកពេញប្រាំងជូតឲ្យវាទៅវាថាអ៊ំយកអីមកលៀបឲ្យថាអើលៀបទៅអូនលៀបទៅលៀបទៅហើយចាំឯងទៅពេទ្យតាមក្រោយលៀបលៀបទៅវាអត់វាអត់អីទេវាអ៊ំឲ្យថ្នាំទៅនឹងជួយឲ្យវាជាទេមានអីអត់ហើមទេបងប្អូនបាទអត់ហើមទេអានឹងចែករំលែកណាប្រេងប្រាំងមានទូទាំងប្រទេសគ្រប់កន្លែងឥឡូវនេះពលឡានឡានណាក៏មានប្រើប្រេងប្រាំងដែរបាទហើយបើអាម៉ូតូធំធំអាអាប្រាំងមុខវាណាអានឹងប្រើកឡោអានឹងក៏បើអានឹងយកមកក៏មានប្រេងប្រាំងដែរបាទហើយបើយកល្អគួរតែមានរក្សាទុកមួយកំប៉ុងទៅមិនថ្លៃទេនៅផ្ទះខ្ញុំសិតតែមានសគួរចោលនៅផ្ទះតែមានការអីអាណាមានការអីយកប្រេងប្រាំងនឹងផ្លិតជុកស្បុកអេមកអូខេអរគុណច្រើនអាមុនបានទីញមកទៀតហើយអាណាទីញអាណាតេះហ្មងហ៎ឥឡូវកុំខ្វល់រឿងទីញរឿងតេះហ្នឹងព្រោះយើងមិនច្បាស់ទេបាទ
ខ្ញុំអត់ស្គាល់ទេសុំសុំមិនធានាព្រោះអត់អត់ច្បាស់ទេឥឡូវនេះសុំបដូររឿងណាប្រិមិត្តណាអូខេបដូររឿងចូលដល់រឿងនយោបាយម្ដងតោះសុំ share ម្នាក់មួយទៀតចូលដល់រឿងនយោបាយនឹងវិញចេះពីម្សិលមិញពីម្សិលមិញយើងបានលើករឿងមួយលើករឿងលោកនាយករដ្ឋមន្ត្រីលោកបានចាត់ការដកចវាយខេត្តរងប្រសិទ្ធនុពីអ្នកបងប្អូនទៅចង់ចាំបានហើយមែនទេអូខេតែខ្ញុំចង់សួរប្រិយមិត្តដែលខលមកខ្ញុំពេលដែលខ្ញុំនិយាយលើកពីវាសនារបស់មេបញ្ជាការយោធាខេត្តប្រសិទ្ធនុខ្ញុំថាអត់ទាន់ឮដំណឹងអីទេស្រាប់តែគាត់ខលតាមទូរស័ព្ទហើយពេលហ្នឹងក៏និយាយតាមទូរស័ព្ទថាមានលិខិតដកហើយតែដល់មកទល់នឹងម៉ោងនេះខ្ញុំអត់មានឃើញប្រព័ន្ធផ្សព្វផ្សាយណាផ្សាយថាបានដកមេបញ្ជាការយោធានោះផងមើលអ្នកកំពុងសោកលោកសៃហាមានដឹងអត់អាទីសេញ៉ៃមានដឹងថាគេមានដកអរិញនៃមេបញ្ជាការយោធានោះដែរអត់មានអ្នកណាដឹងឲ្យច្បាស់ពិតប្រាកដអ្នកដែលទូរស័ព្ទមកខ្ញុំនឹងបញ្ជាក់ថាមានទាំងអរិញនៃអលិខិតនឹងនៅក្នុងដៃរបស់គាត់ទៀតតែអត់ឃើញគាត់បោះឲ្យខ្ញុំទេអើយអាមួយអសថៃឬស្អីឯងទៅនិយាយអីណាទៅអូខេស្អីទេឯងមានលឺអញកំពុងនិយាយរឿងអីអត់អញនិយាយពីរឿងអានេះណែគេដកមន្ត្រីទៀតអត់មានទេមែនទេដកអត់មានណាឆ្លើយឯងមានតែណាដឹងអត់ថាមានគេដកអត់ខ្ញុំមើលមិនឃើញគេដកសោះអត់មានតំណឹងហ្នឹងទេមែនទេបាទថាអត់ទាំងអស់តែលោកម្នាក់ហ្នឹងគាត់ខលមកច្បាស់មែនតើហ្មងគាត់ថាមានក្នុងដៃគាត់ហើយមានក្នុងដៃគាត់ហើយអើយអញអញ្ចឹងវិញអស់ហ្មងអញ្ចឹងអត់ទេណាអត់ពិតទេអញ្ចឹងលោកដែលខលចូលមកហ្នឹងមិនពិតទេពីព្រោះវាមកទល់នឹងម៉ោងនេះយើងអត់មានឃើញមានដេញដំណឹងអីសោះស្អីយើងវាមិនដែលដកមេបញ្ជាការខេត្តមួយទាំងមូលនោះសេះសុកឯណាថាមានហើយឯណាហេបើមានហើយផុសមកបីណោះអូខេឥឡូវអត់មានឯកសារអត់មានព័ត៌មានច្បាស់លាស់ខ្ញុំសូមសន្មតថាអត់អញ្ចឹងរឿងមួយទៀតដែលខ្ញុំមានរឿងល្អសោចមួយម្សិលមិញបងប្អូនមានចាំបានដែរអត់ថាក្រោយពេលចិត្តដល់ពេលបញ្ចប់ខ្ញុំបានធ្វើការទស្សន៍ទាយនយោបាយមួយទាយនឹងគឺទាយម៉ោងខ្ញុំថាប្រមាណម៉ោងក្រោយពួកប្រឆាំងវានឹងលើកវាយប្រហារមកលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាការដកមន្ត្រីការដាក់ពិន័យស្អីអភិក្រមទី5នេះ
វានិយាយជារឿងឆាកល្ខោនបោកប្រាស់បងប្អូនទេណាតើមានបងប្អូនណាចាំដល់អត់ថាខ្ញុំបានទាយហើយស្រេចខ្ញុំបានទាយបើមិនអាសន្តរាអាឡុងពីព្រោះលើប្រព័ន្ធ Facebook ដាក់ចេញ live show មាន2អ្នកហ្នឹងឯងតែសន្តរាខ្ញុំអត់តាន់ឃើញវាផ្សាយពីព្រោះសន្តរាវាជាប់ទៅធ្វើបាតកម្មបានជាវាអត់បាន live វាជាប់ទៅធ្វើបាតកម្មហ្នឹងសន្តរានៅសុប្រាំងវាដូចជាមិនបាតកម្មនៅប្រាំងឯងវាទៅបាតកម្មនៅមុខអាឡែងសភាអឺរ៉ុបតែអាឡុងវាបានឡាយពីព្រឹកមិញពីព្រឹកបាញ់នឹងឯងអាឡុងវាឡាយពួកយប់នៅវាថ្ងៃនឹងយើងព្រឹកមិញយើងនឹងយប់ទៅគេនោះតាមពិតអាឡុងអត់បានមើលសូអង្គប្រុកប្រាក់យើងទេវាច្រឡោះមើលអត់តន់អាឡុងវាស្រែកភឹងមកដូចយើងទាយទុកចឹងនេះវាចេះវាស្រែកមកចឹងហ្មងវាថាបងប្អូនកុំជឿល្បែងនេះគឺល្បែងរបស់លោកហ៊ុនសែនហ្នឹងគឺថាលេងឆាល្ខោននេះធ្វើជាដកធ្វើជាស្អីព្រះផ្ដាស់ណាបងប្អូនយល់ទេអាឡុងវាលៀបពណ៌ឲ្យព្រឹត្តិការណ៍នៅស្រុកខ្មែរយើងថាសូមបងប្អូនកុំជឿលោកហ៊ុនសែនការដកមន្ត្រីតាំងពីដកអាក្អូនមួយធ្វើមេ PM រតនគិរីក្តីដកអរិញរងខេត្តប្រសេនុ2នឹងទៀតក្តីគឺសិតតែជាល្បិចនយោបាយរបស់លោកហ៊ុនសែនទេវាប្រាប់គ្នាវានឹងថាអញ្ចឹងថាលោកហ៊ុនសែននឹងធ្វើយកបុកឯងធ្វើយកលោយឯងដើម្បីឲ្យប្រជាពលរដ្ឋនឹងមើលឃើញថាគាត់នឹងជាអ្នកស្អាតស្អំជានាយករដ្ឋមន្ត្រីដែលចេះដាក់ពិន័យអដែលនាយមន្ត្រីក្រោមឲ្យវាតអីមិនយកយល់អីចឹងណាអាឡុងវាស្រែចឹងស្រែព្រឹកមិញអញ្ចឹងបានសេចក្តីថាបាច់បានសេចក្តីថាការទូទាយរបស់យើងគឺវាអត់ចេះខុសយើងស្គាល់ពវៀនឯងបាត់ជាទាអាឡុងណាឥឡូវឯងស្ដាប់នេះយើងបាននិយាយពីម្សិលមិញអញ្ចឹងយើងចាត់ការមន្ត្រីក្នុងជួររដ្ឋាភិបាលអភិក្រមទី5របស់លោកនាយករដ្ឋមន្ត្រីវាឆ្លៀតយកអាបញ្ហានឹងយកមកគេចំណេញនយោបាយថាបងប្អូនអើយកុំជឿហ៊ុនសែនកំពុងតែភ័យឯងទៅធ្វើជាឯងវាយពួកអាមន្ត្រីពេជ្រប៉ុកប៉ុណ្ណឹងឯងកុំតែនៅរដ្ឋមន្ត្រីធំធំអីនៅគៀកគ្លៀករបស់ហ៊ុនសែនមិនហ៊ានប៉ះទេមកបោះចាំមកវាមិននិយាយចឹងណាធ្វើបានតែអាល្មមល្មមអីត្រឹមរងខេតត្រឹមអីនេះផ្កាយ1ផ្កាយ2ទេអាផ្កាយ4ផ្កាយ5អារដ្ឋមន្ត្រីអាអីនោះអានោះសុទ្ធតែមហាពុកលួយយ៉ាក់យ៉ាហ៊ុនសែនមិនហ៊ានប៉ះទេណាវាចេញទៅច្រកហ្នឹងរួចយ៉ាងភ័យទៀតជឿទុកហើយតែតាមមើលបើមិនជឿខ្ញុំទាយទុកឲ្យហើយអានឹងគេហៅថាគេឆ្លៀតកេងចំណេញនយោបាយអញ្ចឹងហើយបានជាខ្ញុំនិយាយទុកមុនដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់
ពេលណាឃើញវានិយាយអញ្ចឹងត្រូវនឹកមកដល់អង្គប្រុសប្រាជរបស់យើងភ្លាមនឹកមកដល់ឯអសូរហ្នឹងនឹកឃើញអូតាសបាននិយាយមុនហើយអាពួកឯងចឹងបានន័យថាតម្លៃនៃការស្រែករបស់សំរងស៊ីនិងប៉ះពុកគូកនរបស់គាត់អត់បានការពីព្រោះបងប្អូនដឹងមុនហើយដឹងមុនថាអាហ្នឹងចេញជ្រក់ហ្នឹងចេញមែនហើយបងប្អូនអាចចូលទៅខមមិនថាពួកឯងនេះចេញណាតាសបានដឹងមុនបាទបងប្អូនចាំមើលទីណាអាសូនរាអាឡុងមិនហ្នឹងវាចេញអាពីរដាក់ហ្នឹងវាចេញអាសូនរោអាអីវ៉ាន់ហ្នឹងវាចេញមកដើម្បីទីទៀតដើម្បីបត់សាកសកម្មភាពវះកាត់សកម្មភាពសម្អាតសង្គមរបស់រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាអត់ទេកុំជឿបងប្អូនហ៊ុនសែនធ្វើពុតទេអឺវាទៅយ៉ាអីពួកនេះសាហាវណាស់សាហាវណាស់បងប្អូនលបែងតែអត់អីធ្វើអីក៏វាទៅមនុស្សទេបងប្អូនទៅមួយបងប្អូនបងប្អូនជឿទេបងប្អូនជឿទេរឿងអភិក្រមទី5បងប្អូនមានចាប់ដើមលឺដំបូងនៃការអនុវត្តអភិក្រមទី5របស់លោកហ៊ុនសែនណាណាគឺចាប់ដើមពីកម្រិតស្មីណាលឺទេបងប្អូនហើយដំណើរនៃការចាប់ដើមនឹងវាចេញកលាសាតែមួយទេដំណើរការនៃការចាប់ផ្ដើមនឹងវាចេញកលាសាតែមួយកលាសានឹងស្អីឃើញវាចាប់ផ្ដើមលៀបពណ៌ហ៎ដោយសារតែហ៊ុនសែនមានពួកអាមេយាថោងនឹងសឹកតែវាយល់ថាវាឆ្លាតអានេះរៀបចំយុទ្ធសាស្ត្រហ្នឹងណាដល់កាលណាយល់ថាប្រជាជននឹងល្ងងពេកហើយវាឆ្លាតពេកដូច្នេះវារៀបចំផែនការអត់ល្អិតល្អន់ទេអាយើវិធីឈិនភ្នែកនឹងអត់ល្អិតល្អន់ទេបើបងប្អូននៅក្នុងស្រុកបងប្អូនមិនបានមើលឃើញវែងឆ្ងាយបងប្អូនមើលឃើញនឹងបាំងយើងទៅមើលអាប៉ាហ៊ីវាកំពុងតែឈិនភ្នែកយកយើងមើលគ្នាច្រើនទៅវាបាំងវាអីចឹងទៅយើងមើលអត់ច្បាស់នឹងប៉ុន្តែបើបងប្អូនឡើងទៅលើចុងឈើបងប្អូនឡើងទៅលើចុងឈើហើយបងប្អូនមើលមកវិញបងប្អូនមើលបានដឹងថាអូអានេះវាបោកតាអាយ៉ាអានេះវាប្រើល្បិចតាហើយល្បិចវានៅលើគោកហើយមិនបានអ្នកខាងក្រុមនឹងមើលអត់ឃើញហ្នឹងហ៊ុនសែនគាត់លេងអាកលាហ្នឹងគេជួយឥឡូវនេះលើកចុងក្រោយនេះអភិបាលរងលើហ៎បងប្អូនទៅដកអភិបាលរងមួយនៅកំពង់សោមហើយបងប្អូនអីស្អីយុនមានឯងដែលជាអភិបាលគណៈអភិបាលទាំងមូលມັນដកទៅដកអភិបាលរងអឺគេសាយសោះហ่ะសាយសោះអាឡងគណៈអភិបាលនៃអភិបាលខេត្តទាំងមូលគ្មានចេះស្អីទេអានេះទៅដកអភិបាលរងហើយរឿងអភិបាលរងនឹងរឿងពីមុនមកអត់ដកឥឡូវនឹងទឹកមកដកបងប្អូនចម្លែកទេណោណោអូជូតមាត់ទៀតបងប្អូនចម្លែកទេអានឹងហើយអភិក្រមរបស់ហ៊ុនសែនអភិក្រមទី5របស់ហ៊ុនសែនយើជាលបបែងឆ្ពិនភ្នែកទៀតណាវាទៅជាឆ្ពិនភ្នែកវិញហ៎ណាបងប្អូនឃើញទេខ្ញុំទាយមិនខុសទេខ្ញុំដឹងកាយយ៉ាង
ខ្ញុំស្គាល់ខ្ញុំលេងខ្ញុំតាមដាននយោបាយស្រុកខ្មែរខ្ញុំស្គាល់ពូវៀនបាត់ចទៀរបស់ពួកឯងនឹងច្បាស់ណាអាកូនឡុងហ្នឹងអាសូនតារាអាសូនណារ៉ូក៏ដែរអញទីអត់ខុសទេអញទីមុនឯងចេញនេះ12ម៉ោងកន្លងថ្ងៃព្រោះយើងមិនផ្សាយម៉ោងស្មានហ្នឹងម៉ោង7ម៉ោង8យប់វាម៉ោង7ម៉ោង8ភ្លឺនៅស្រុកយើងនេះឃើញទេវាត្រូវនឹងម៉ោង7ម៉ោង8យប់នៅអាមេរិកព្រឹកមិញហ្នឹងឯងវាក៏ចេញឡាយសូអញ្ចឹងអញទាយក៏យៅឯងថាឯងនឹងលើករឿងហ្នឹងជាក់ជាមិនខានវាលើកមែនអូអញខ្មាស់គេក៏បាហេតុអីបានជាអញអាចទាយក្រយៅពួកឯងបានហេតុអីឯងគួរតែឆ្ងល់ថាពេលនោះខ្ញុំចូលទៅខមមិនជាមួយវាទៀតថាអាឡុងឯងនិយាយឯងលើករឿងហ្នឹងគឺអញបានលើករួចហើយវាថាអូខាន់សវណ្ណឯងកុំមកអួតអីនោះគំនិតនេះវាថាគំនិតលៀបពណ៌របស់វានេះគឺវាអត់មានចេះពីណាមកទេគឺវាចេញពីបេះដូងមកវាមកអញថាអញទាយបេះដូងឯងហ្នឹងអញទាយចិត្តផ្លៅមកឯងហ្នឹងឥឡូវវាអញ្ចឹងមែនបងប្អូនឃើញទេឥឡូវបងប្អូនទទួលស្គាល់ថាប្រព័ន្ធផ្សព្វផ្សាយរបស់អាមេស៊ីសំរាំងស៊ីពិតជាពឹសពុលមែនឬមួយក៏មិនមែនបើមែនសូមខមមិនថាពឹសពុលមែនហើយវាអត់រួចវាអត់រួចពីដៃរបស់បងអង្គពុប្រាយើងទេទាយហើយខ្លោចម្ដងនេះអត់ទាយទាយខែទាយថ្ងៃទេទាយម៉ោងខ្ញុំថាប្រមាណម៉ោងក្រោយពួកអាឡុងនឹងដាក់ចំឈ្មោះរៀបហើយនៅអាសន្តរាវានឹងស្រែករឿងហ្នឹងវាថាអភិក្រមទី5នេះគឺជារឿងคล้ายคล้ายណាមែនអានេះចេញមកគ្មានខុសទេទាយកញ្ចៅហើយអត់ខុសទេអាកូនណាអាកូនឡុងហើយកុំគិតតែឯងគ្រាន់បើអាទីសេងមិញវានិយាយថាលោកឡុងនិយាយត្រូវអញអត់បដិសេធទេអាឡុងនិយាយត្រូវមែនគឺត្រូវចំអញទាយហ្នឹងអញដៅទុកអញជីកកលុកនយោបាយមួយហើយស្រេចហើយអញអូហែងឲ្យដើរអញថាហែងនឹងដើរចូលកលុកនោះផ្លុកមកផ្លុកបងប្អូនហ៎អាឡុងណាហើយស្គាល់អង្គពូប្រាជ្ញអញនេះតិចពេកហើយស្ដើងពេកហើយណាកូនទាំងអាសូនតារាក៏ចឹងដែរអញធ្វើការសន្និដ្ឋាននឹងទុះទីនយោបាយស្រុកខ្មែរកំរខកតែអញថាគណៈបកប្រឆាំងរលាយគឺរលាយតាំងពីគណៈបកប្រឆាំងមិនទាន់រលាយអញថារលាយអញហ៊ានទាំងភ្នាល់ជាមួយនឹងសំរងស៊ីម្ដងសិតទៅរាប់លានដុល្លារហើយប្រជាពលរដ្ឋខ្មែរភាគច្រើនឈរខាងអង្គព្រុកប្រាជ្ញជឿជាក់ពីព្រោះអញចេះដោះស្រាយសមីការនយោបាយអញពិបាកនឹងបញ្យលអីវាមិនដឹងបញ្យលយ៉ាងម៉េចថាស្អីទៅទៅហៅថាសមីការនយោបាយ
ហើយគេដោះយ៉ាងម៉េចគេបោកគេដកគេគុណគេចែកយ៉ាងម៉េចខ្លះទៅហេតុអីបានជាអង្គពុកប្រាយរបស់យើងចេះតែនិយាយមិនខុសអញថាបន្តិចទៀតសំរាំងស៊ីនិងកឹមសខាវានឹងចាប់ផ្ដើមទាស់គ្នាវានឹងបែកបាក់គ្នាចេញជាពីរបែកមែនពួកឯងថាអញចេះថាថាពួកឯងអត់បែកទេតែចង់បញ្ចប់ឥឡូវនេះសំបីតែខ្លួនឯងក៏ទទួលស្គាល់ថាបែកដែរឥឡូវហ្នឹងតាំងទាយមកជាងមួយឆ្នាំហើយអាកូនអើយវាយល់អញថាគ្មានទេសំរាំងស៊ីកឹមសខាស្អីមនុស្សតែមួយផេះស្អីអត់ទេអញទាយយូរហើយនៅរឿងមួយទៀតដែលអញហ៊ានទាយនៅក្នុងពិភពអ្នកវិភាគនយោបាយគ្មានអាណាមួយហ៊ានទាយដូចអញទេគឺស្អីគេប្រិមិត្តជួយកម្មិតមកដែលមានប្រសិទ្ធភាពរហូតដល់ម៉ោងនេះគឺខ្ញុំនៅតែនិយាយមិនខុសគឺរឿងក្តីកឹមសុខាគឺជាក្តីអាំងដំរីមែនទេយើងនិយាយតាំងពីចាប់កឹមសខាបានមួយអាទិត្យអង្គពុកប្រាយរបស់យើងដាក់ឈ្មោះឲ្យរឿងកឹមសខានឹងប្រាប់ថាអត់ទេបងប្អូនបងប្អូនចាំមើលរឿងកាត់ទោសកឹមសខាគឺស្មើនឹងអាំងដំរីហើយឥឡូវបងប្អូនបើចិត្ត2ឆ្នាំហ៎អត់កាត់ចេញហ៎ឯងល្អអរគុណអ្នកអូនវាមានសូវាមានសំឡេងរបស់វានិយាយប្រឹកមាញ់ហ្នឹងមកក្តាំងដែរវានិយាយថាវាតែងស្ដាប់សូអង្គពុកប្រាជ្ញរបស់យើងរៀងរាល់ថ្ងៃដែរតែมันបានចូលស្ដាប់ផ្ទាល់ទេដោយសារតែវាម៉ោងដែលយើងចេញផ្សាយវាដេកឥឡូវនេះម៉ោងស្មើហ្នឹងវាកំពុងដេកទេវាអត់ទាន់ងើបពីដេកទេនេះម៉ោងហ្នឹងម៉ោង7កន្លះម៉ោង8យប់នៅស្រុកខ្មែរវានៅកំពុងដេកទទួលភួយវាអត់ទាន់ងើបអញ្ចឹងវាអត់បានមើលផ្ទាល់ទេលើកលែងតែថ្ងៃសៅថ្ងៃអាទិត្យអីយ៉ាងម៉េចយើងក៏មិនដឹងតែវាបានសារភាពប្រាប់យើងទាំងអស់គ្នាដឹងហើយថាវាតែងតាមដានអង្គប្រុសប្រាជ្ញរបស់យើងមិនលោះសូណាឡើយមែនយើងដឹងសំបីតកំពុងតែអង្គុយស្ដាប់ឥឡូវហ្នឹងជិត1000អ្នកនេះក្តីក៏មានពួកប្រឆាំងអង្គុយប្រងពីតណាជំរាបសួរណាបងប្អូនណាសុខសប្បាយអ្នកដែលធ្លាប់ប្រឆាំងអ្នកដែលគ្រប់គ្រងហ៊ុនសែនឬគ្រប់គ្រងកឹមសុខាឥឡូវនេះក៏កំពុងតែមានវត្តមានអង្គុយស្ដាប់យើងដែរមិនមែនអត់ទេគ្រាន់តែគាត់មិនហាស្ដីឥឡូវដល់និយាយចំទៅគាត់ញឹមគាត់ថាតាសវ៉ានេះវ៉ៃអើយដឹងស្អីអាហ៎មើលមានបងប្អូនណាហ៊ានមានសក្តីក្លាហានសារភាពថាខ្ញុំខមមិនមកខមមិនខមមិនថាខ្ញុំគឺអ្នកប្រឆាំងខ្ញុំកំពុងមកស្ដាប់លោកដែរមានទេបើមានសំវខមមិនបន្តិចមកគាត់ដាក់ថាខ្ញុំឬក៏មីក៏បានដែរហើយកុំក្បត់ខ្លួនឯងមានអស់លោកកំពុងតែអង្គុយស្ដាប់ខ្ញុំ
ទាំងលោកនិងលោកស្រីអូខេបន្ទាប់ពីរឿងអាឡុងនឹងវាស្រែកផ្ចាញ់ផ្ចាលអភិក្រមទី5របស់លោកនាយករដ្ឋមន្ត្រីយើងតែមានរឿងមួយទៀតរឿងនោះគឺអាឡុងចាប់ដើមប្រដៅកំសខាអាឡុងចាប់ដើមប្រដៅកំសខានេះគឺវាទ្រាំលែងបានដោយសារតែវាស្ដាប់អង្គពុកប្រាយរបស់យើងយូរទៅយូរទៅវាកាន់តែយល់ឥឡូវវាព្រមសារភាពមកវាព្រមសារភាពមកវាដាក់ការស្ដីបន្ទោសត្រង់ទៅលោកកឹមសខាចំឈ្មោះតែម្ដងបងប្អូនជឿទេអត់ដល់ពេលពីដំបូងណាពួកសំរងស៊ីនិយមណាមិនហ៊ាននិយាយអីប៉ះពាល់ដល់កឹមសខាទេតែពួកអរនេះវាអាងទៅលើមេវាធម្មតាទេយើងយល់អាឡុងក្តីសោមតារាក្តីណានាក្តីវាថ្លែងអីវាត្រូវសិក្សាអំពីជំហររបស់មេវាសំរងស៊ីដោយសារវាឃើញអិរិយាបថសំរងស៊ីហ៊ានប្រមាថមើលងាយកឹមសុខានិងកែមលៃទើបអាឡុងថ្លើមធំឥឡូវនេះអាឡុងចាប់ផ្ដើមហ៊ានមើលងាយកឹមសុខាដោយបញ្ចេញឈ្មោះកឹមសុខាត្រង់តែម្ដងតើអាឡុងវាចង់ស្ដីឲ្យកឹមសុខារឿងអីសូមស្ដាប់ខ្ញុំចង់ផ្ដល់យោបល់ជូនលោកប្រធានកឹមសុខាឃើញទេព្រោះតាមដំណឹងនឹងព័ត៌មានដែលខ្ញុំទទួលបានពីប្រភពអ្នកស្នេហាជាតិនៅក្នុងគណៈបកប្រជាជនគេបានឲ្យខ្ញុំដឹងអំពីសកម្មភាពទី1ទី2ខ្ញុំឃើញសកម្មភាពប្រព័ន្ធផ្សព្វផ្សាយរបស់លោកហ៊ុនសែនជួនណាខ្ញុំយកប្រព័ន្ធផ្សព្វផ្សាយរបស់លោកហ៊ុនសែនយកមកធ្វើការវិតម្លៃទៅលើសភាពការនយោបាយពីព្រោះពេលខ្លះខណ្ឌសវណ្ណនិយាយក៏ជាចំណុចមួយដែលធ្វើឲ្យយើងដឹងអំពីក្រឡាសានយោបាយឬហ៎របស់របបទីក្រុងភ្នំពេញដែរទី2នៅពេលដែលយើងស្ដាប់ James Sock និយាយយើងដឹងអំពីក្រឡាសានយោបាយរបស់របបទីក្រុងភ្នំពេញដែរអញ្ចឹងហើយបានជាប្រភពព័ត៌មាន2ប្រភពប្រភពទី1គឺប្រភពអ្នកគាំទ្រគណៈប្រជាជនដែលគេមានឆន្ទៈមនសិការស្នេហាប្រទេសជាតិដែលគេលួចផ្ដល់ព័ត៌មាននិងផ្ដល់នៅគំនិតដល់ខ្ញុំទី2ខ្ញុំបានចូលទៅស្ដាប់ខណ្ឌសវណ្ណក្ដីប៉ុន្តែមិនបានចូលទៅស្ដាប់ផ្ទាល់ទេណូជាទូទៅពេលដែលខ្ញុំងើបពីគេងឡើងខណ្ឌសវណ្ណឡាយចប់បាត់ទៅហើយបាទអញ្ចឹងហើយខ្ញុំស្ដាប់ឡើងវិញ
បាទអ៊ំសំអាតឈុនបងប្អូនទាំងអស់គ្នាជំរាបសួរទាំងអស់គ្នាណាបាទមិនបានហៅឈ្មោះទាំងអស់គ្នាទេអូខេក្រោយមកខ្ញុំបាទលឺគេលឺអាកូនឡុងវាបាននិយាយតែទេថាវាយកមូលដ្ឋានប្រុសប្រាជ្ញរបស់នាទីយើងយកទៅធ្វើការវាតម្លៃទើបវាហ៊ានដាក់ការស្ដីបន្ទោសទៅលើលោកកឹមសុខាបងប្អូនមានលឺអីមិញឮដែរអត់អញ្ចឹងបានន័យថាម៉េចអាឡុងវាកំពុងតែឲ្យតម្លៃមកអង្គប្រុសប្រាជ្ញរបស់យើងថាអ្វីដែលអង្គប្រុសប្រាជ្ញរបស់យើងលើកឡើងវាកំពុងតែគិតខួររបស់វាវាមិនដឹងគិតយ៉ាងម៉េចទេហើយវាក្លោកខួរឯងវាថាអ្វីដែលយើងលើកឡើងគឺជាសេណារីយ៉ូរបស់រដ្ឋាភិបាលឲ្យយើងនិយាយអ្វីដែលយើងលើកឡើងរបស់ជែមសុកក្តីគឺជាការចង្អុលបង្ហាញរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនខុសហើយអាឡុងឯងនិយាយនេះគឺខុសហើយអញស្បត់ឲ្យរន្ទះបាញ់ងំអ្វីដែលអញលើកឡើងទាំងអបាមានរាប់ឆ្នាំមកហើយក្នុងឡាយសូនេះនឹងរលសំណេររបស់អញទាំងអបាលមានគ្មានការចង្អុលបង្ហាញណែនាំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេអត់ទេណាឡងគឺវាចេញអំពីការវិនិច្ឆ័យរបស់បុគ្គលអញខាន់សវណ្ណនេះដោយផ្ទាល់ឯងយល់ដែរទេឯងកុំគិតច្រឡំថាអ្វីដែលអញនិយាយទាំងអំបាមានសិតតែមានការចង្អុលបង្ហាញគុកទុកមុនគេបោះប្រយងឲ្យអញនិយាយចេះនិយាយចុះវាមិនដែលអញស្អីក៏មានកិត្តិយសធំធេងម្ល៉េះអត់ទេអាកូនបញ្ជាក់ម្ដងទៀតណាប្រិញ្ញមិត្តអង្គប្រុសប្រាជ្ញយើងនេះគឺជានេតិមហាជនជារណសេស៊ីវិលសុទ្ធសាធគ្មានតកតងជាមួយនឹងគណៈបកនយោបាយណាទេហើយក៏មិនមែនជាស្ថាប័នរបស់រដ្ឋដែលបានចាត់តាំងយើងឲ្យមកប្រុសប្រាជ្ញនេះដែរអត់ទេអ្វីដែលយើងលើកឡើងគឺយើងលើកទៅជាសំឡេងពិតរបស់មហាជនក្នុងនាមយើងជាប្រជាពលរដ្ឋមួយរូបយល់ទេអត់ទេហើយឯងកុំគិតថាអង្គប្រុសប្រាជ្ញរបស់យើងបើកការសន្តានាប្រុសប្រាជ្ញពាណិជ្ជពីនោះដើម្បីក្នុងន័យដើម្បីអរិញ្ញាគេហៅថាក្នុងន័យលើកមកចំហៀងដាក់មកចំហៀងអីក៏មែនដែរយើងគ្រាន់តែចង់និយាយការពិតខ្លះៗគេលោកវាត្រូវហើយដាក់ជូនឲ្យសមោភាពទីអង្គប្រុសប្រាជ្ញលោកធ្វើការវិនិច្ឆ័យទៅជាពិសេសយើងមានចេតនាចង់បង្ហាញឲ្យបងប្អូនស្គាល់និងយល់អំពីចរិតអ្នកនយោបាយ
តែអង្គប្រុសប្រាជ្ញរបស់យើងមិនយកពួកកំប៉ិចកំប៉ុកនយោបាយទេបើយើងលើកគឺលើកអំពីនយោបាយរបស់នាយករដ្ឋមន្ត្រីបើមិនអញ្ចឹងទេយើងលើកអំពីការគិតរបស់សំរងស៊ីរបស់កឹមសុខារបស់អាមេរិករបស់ចិនរបស់យួនរបស់ថៃយើងលេងសិតតវងលើអញ្ចឹងយល់ទេឯសម្ដីកំតិចកំទីរបស់ពួកឯងគ្រាន់តែជាបន្លែផ្ទាប់ផ្ទាប់ប្រសំរបស់អង្គប្រុសប្រាសយើងទេហ្នឹងហើយហើយយើងក៏យកការអះអាងរបស់អ្នកលេង Facebook ផ្សេងផ្សេងកំប៉ិចកំប៉ុកទាំងអស់ហ្នឹងយកមកធ្វើជាមូលដ្ឋានដើម្បីបញ្ជាក់ថាតើសភាពការរបស់ពួកឯងវាដើរដល់ណាឥឡូវនេះបងប្អូនពួកសំរងស៊ីនិយមបានប្រកាសធ្វើសង្គ្រាមជាមួយពួកកឹមសុខាដោយចំហហើយដោយចំហហើយចង់ជូនព័ត៌មានឲ្យបងប្អូនដឹងអញ្ចឹងសូមស្ដាប់យោបល់របស់អាកូនឡុងដែលគាត់តាំងខ្លួនគាត់ថាជាមនុស្សសំរងស៊ីនិយមឥឡូវនេះគាត់បើកការស្ដីបន្ទោសនិងណែនាំវាប្រើពាក្យចឹងហ្មងវាថាសុំណែនាំកឹមសុខាបន្តិចតើវាណែនាំរឿងអីគេស្ដាប់តស្ដាប់បងសម្លាញ់ខ្ញុំជេមសុកបាទហៅអ្នកប្រាជ្ញក្រៅតម្រាឬក៏ហៅថាអ្នកបានសុកដោយសាគុណដែលខ្ញុំហៅជេមសុកជេមសុកបងសម្លាញ់បងសម្លាញ់ហ្នឹងហើយថ្ងៃមុនគាត់ខឹងគាត់ជេរដល់ម៉ែខ្ញុំទៀតបាទហើយខ្ញុំមិនប្រកាន់គាត់ទេពីពួកគាត់នឹងម៉ែខ្ញុំប្រហាក់ប្រហែលគ្នាទេអាយុអញ្ចឹងគាត់អាចជេរអីក៏ជេរតែនឹងឆែកទៅគាត់ទេតែណាពេលខ្លះគាត់ក៏ឈួតទៅពេលខ្លះគាត់ក៏ជាទៅអញ្ចឹងទេណាបងប្អូនអញ្ចឹងខ្ញុំមិនប្រកាន់គាត់ទេអញ្ចឹងខ្ញុំសូមឲ្យលោកប្រធានណោះដល់ហើយលោកប្រធានកឹមសុខាខ្ញុំជូនយោបល់តែមួយម៉ាត់គាត់ទៅលោកប្រធានកឹមសុខាលោកប្រធានដើរទៅខាងលោកហ៊ុនសែនរឹតតែឆាប់ស្លាប់នោះតែបើលោកប្រធានកឹមសុខានៅជាមួយសំរងស៊ីកឹមសុខាជាមនុស្សតែមួយពិតណាស់ថាលោកប្រធាននៅតែមិនមានសេរីភាពនៅក្នុងផ្ទះប៉ុន្តែឥទ្ធិពលកិត្តិយសមុខមាត់នៅលើឆាកជាតិនិងអន្តរជាតិពួកយើងមិនអាចបំភ្លេចលោកប្រធានហើយពួកយើងសន្យាថាឲ្យតែលោកប្រធានជំហរមាំនៅជាមួយសំរងស៊ីកម្មតការជាមនុស្សតែមួយពួកយើងនៅក្រៅប្រទេសសន្យាថានឹងរិះរកមធ្យោបាយចំណាយពេលវេលាទុះមួយឆ្នាំក៏ដោយពីរឆ្នាំក៏ដោយបីឆ្នាំក៏ដោយដើម្បីធ្វើនយោបាយទៅទៀមទាយកលោកប្រធានចេញពីផ្ទះឲ្យតតែបានសម្រាប់បុគ្គលខ្ញុំបាទសម្រាប់បុគ្គលខ្ញុំហើយបងប្អូនឯទៀតឯទៀតក៏ខ្ញុំគាត់គិតថាដូចគ្នាអញ្ចឹងដែរដូចគ្នាអញ្ចឹងដែរខ្ញុំជឿថាបងប្អូនឯទៀតឯទៀតក៏ដូចខ្ញុំអញ្ចឹងដែរអញ្ចឹងសូមបងប្អូនសូមលោកប្រធានមេត្តាស្ដាប់នេះគឺជាសម្ដីរបស់ខ្ញុំដែលនៅក្រៅស្ថានភាពជូនទៅលោកប្រធានលោកប្រធានអត់មានជំរឿនទេលោកប្រធានទៅតាមហ៊ុនសែនលោកប្រធាននឹងបាត់បង់អ្វីៗទាំងអស់ដែលលោកប្រជាតស៊ូពីមុនមកបាត់បង់ទាំងអស់គ្មានកលាណាមួយដែលមិនបាត់បង់ទេ
សំបីតែកូនចៅលោកប្រធានដែលគេសន្យាឲ្យអីជំនួសនឹងក៏ដោយក៏ទៅអត់ដូចដែរលោកប្រធានទៅអត់ដូចទេបាទទៅអត់ដូចទេលើកលែងតែលោកប្រធានមិនមានចង់ការផ្លាស់ប្ដូរលោកប្រធានចង់ធ្វើដូចមកសំណងដោអានឹងខ្ញុំអត់ដឹងថាម៉េចទេប៉ុន្តែគ្រាន់តែថាប្រជាជនខ្មែរអត់អាចទទួលយកបានទេបាទអត់អាចទទួលយកបាននេះនឹងគឺជាការជួនយោបល់ដែលខ្ញុំជាប្រជាពលរដ្ឋម្នាក់និងអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិម្នាក់ហើយក៏ជាអ្នកគ្រប់គ្រងលោកប្រធានពីមុនមកដែរខ្ញុំអត់លេលើដោយពួកអាអ្នកលេង Facebook មួយចំនួនដែលគ្រប់គ្រងលោកប្រធានចង់ឲ្យលោកប្រធានសំរងស៊ីនិងលោកប្រធានកឹមសខាបៃគ្នាទេខ្ញុំអត់លេលើអញ្ចឹងទេបាទហើយសូមឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់គំនាំគ្នាលេលើតាមអបណ្ឌិតបញ្ញវន្តលើកើមួយចំនួនដែលកំពុងតែលេលើនៅក្នុងវត្តដាក់សង្សារគេខឹងខ្ញុំច្រើនណាកន្លងមកមានខ្ញុំនិយាយភាសាអញ្ចឹងអញ្ចឹងគេខឹងណាបងប្អូនគេខឹងណាគេខឹងខ្ញុំមានអ្នកខ្លះឆាតមកប្រមាថខ្ញុំមានអ្នកខ្លះសួរឯងនៅណាគណៈបកជនដូចខណ្ឌសវណ្ណដូចអីគេអត់សូវខឹងខ្ញុំទេអើយអ្នកដែលខឹងខ្ញុំខ្លាំងបំផុតគឺអាលើកើពួកអាលើកើពួកអាគូស៊ីស្មៃក្នុងអូអានឹងវាស៊ីទាំងសងខាងបាទហើយប្រជាជនខ្មែរចេះតែបដោយឲ្យវាស៊ីទៅបើខ្ញុំវាយបាក់ខ្ទួងយមោះលើអាយ៉ាឲ្យស៊ីទេបាទបងប្អូនលើកដែរទេវិជ្ជាលោកឡុងមានប្រិមិត្តមិញសួរថាឯងមានឋានៈស្អីអូខេយើងកុំគិតអញ្ចឹងប្រជាពលរដ្ឋមានសិទ្ធិគ្រប់គ្រាន់ឡុងមានសិទ្ធិគ្រប់គ្រាន់ក្នុងការបញ្ចេញមតិក្នុងការចង្អុលបង្ហាញទឹះឬមួយក៏ទើសរឿងអីក្នុងទេក្នុងបាក់របស់គាត់អូខេគាត់មានសិទ្ធិមិនថ្វាយទេទោះជាគាត់ព្រោះគាត់បាននិយាយហើយថាគាត់គ្មានតួនាទីអ្វីក្នុងបកក៏ប៉ុន្តែគាត់ជាអ្នកគ្រប់គ្រងដ៏ស្មោះស្ម័គ្រជាមួយនឹងលោកប្រធានរបស់គាត់សំរងស៊ីគាត់កំពុងតែណែនាំលោកកឹមសុខាដោយសារតែគាត់សម្លឹងមើលក្បាលទូករបស់កឹមសុខាកំពុងតែងាកចេញពីសំទាំងស៊ីចំណុចសំខាន់គឺមនុស្សសំទាំងស៊ីរួមទាំងលោកសំទាំងស៊ីខ្លួនឯងសិតតែបានដឹងថាកឹមសុខានៅស្ងៀមស្ងាត់ហើយបានប្រើប្រាស់សំឡេងរបស់មេធាវីគាត់មានដល់ទៅ4នាក់បានបញ្ចេញសារថាមិនទទួលស្គាល់រាល់ទង្វើផ្សេងផ្សេងរបស់ទណ្ឌិតសំរងស៊ីទេពួកនេះវារងចាំតែមួយម៉ាត់វាអង្វរកឲ្យកឹមសុខា
ធ្វើម៉េចចេញសេចក្តីថ្លែងការណ៍គ្រប់គ្រងសំរងស៊ីវាអស់ចិត្តក៏ប៉ុន្តែវាចាំយូអើយសែនយូមកទល់នឹងពេលនេះកឹមសុខានៅតែនិយាយថាគាត់អត់ទទួលស្គាល់សំរងស៊ីមកដឹកនាំគណៈបកសង្គ្រោះជាតិរបស់គាត់ដែលងាប់បាត់អត់ទេចឹងហើយទៅពួកនេះកើតរឿងក្តីក្តៅក្រហាយកាលដើមយើងឃើញពួកគេឈ្លោះគ្នាតែជួខាងក្រោមឯងឈ្លោះគ្នាតែជាមួយកូនកឹមសុខាឈ្លោះគ្នាជាមួយតាយ៉ែមប៉ុនរ៉ិតឈ្មោះគ្នាឈ្លោះគ្នាតែជាមួយនឹងគង្គមអីអីចឹងទៅបាទហើយភិក្ខីខាងអរែងកឹមសុខាគីទាស់គ្នាបើភិក្ខីខាងកឹមសុខាវាយសំនឹងស៊ីមកចាំឃើញបាទវាយប្រហារសំនឹងស៊ីចំចំហ្មងឯកូនចៅសំនឹងស៊ីអត់ទាន់មានណាមួយហ៊ានចេញមុខវាយកឹមសុខាទេនេះជាលើកទី1ដែលសកម្មជនសំរងស៊ីនិយមបើកការវាយប្រហារដោយត្រង់មកលើលោកកឹមសុខាពួកគេបានដាក់ការចោទប្រកាន់ថាកឹមសុខានឹងคลายទៅជាអ្នកនយោបាយទុបជើងក្រែវាចោទចឹងមកឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ចឹងខ្ញុំក៏គិតឃើញអញ្ចឹងដែរសំរងស៊ីគាត់យល់ដូចអាកូនឡុងទាំងដែរតែគ្រាន់តែសំរងស៊ីមិនទាន់ហាស្ដីនៅពេលណាមួយនោះសំរងស៊ីនឹងប្រកាសសត្រូវជាមួយនឹងកឹមសុខាតែម្ដងឬមិននៅកន្លែងនេះខ្ញុំចង់ឆែកមើលបន្តិចមិញនេះជាមានមនុស្ស2នាក់មើលខ្ញុំមើលលោកហាំងសុផលអរអ្នកដែលចង់ចូលរួមលោកហាំងសុផលខុសលក្ខខណ្ឌហើយលោកលឹមភិនហ្នឹងក៏ខុសលក្ខខណ្ឌដែរតាមើលបាទអត់ទេអស់លោកអត់ចេះចូលទេកុំអេតមកណាអស់លោកអត់ចេះចូលទេបាទខ្ញុំលុបការស្នើសុំចូលរួមយោបល់របស់លោកហើយការចង់ចូលរួមរបស់អស់លោកទី1ត្រូវតែរៀបចំកម្មវិធីបំពេញរូបរបស់លោកឲ្យស្វ័យប្រវត្តិចង់ដាក់បញ្ឈរអញ្ចឹងក៏បានណាបញ្ឈរអញ្ចឹងក៏បានចង់ដាក់ប្លេកអញ្ចឹងក៏បានណែឃើញអត់ទី1ទី2លោកត្រូវរក្សាទូរស័ព្ទប្លេកបែបនេះពីព្រោះខ្ញុំឡាយដោយប្លេកពេលណាបងប្អូនដាក់ឈរអញ្ចឹងខ្ញុំអត់អាចឲ្យបងប្អូនចូលរួមយោបល់បានទេខ្ញុំចង់ឲ្យបងប្អូនចូលរួមយោបល់ចំពោះមតិការលើកឡើងរបស់ក្មួយឡុងនេះសូមកុំវែងឆ្ងាយទៅឯណាឯសោះថាតើខ្ញុំចង់ឲ្យបងប្អូនធ្វើការសន្និដ្ឋានមើលថាតើសំរងស៊ីនិងកឹមសុខាអាចចាប់ដៃគ្នាធ្វើនយោបាយបានដែរទេទៅថ្ងៃក្រោយឥឡូវមានដល់តែ3អ្នកទៀតហើយខ្ញុំសាកល្បងម្ដងទៀត
បាទឥឡូវខ្ញុំសាកល្បងលោកហេងវណ្ណៈបាទលោកហេងវណ្ណៈបរាជ័យមួយទៀតហើយលោកខុសលក្ខណ្ឌលោកឡាយទឹកបាទណានាខ្ញុំមិនដឹងទេឥឡូវលោកឡាយទឹកអត់មានទឹកណាស់ទៅអីមកដោះញៅខ្លួនទៅទេអញ្ចឹងបងកាមេរ៉ាស្រួលមើលមកជិះមុខមកណាទៀតតិចទៀតបងសំភោគគាត់មិនចេះលេងតែគាត់តែគាត់ចង់មានយោបល់តែគាត់មិនចេះលេង Facebook តែទី1សូមបងប្អូនពាក់អាវមានសម្លៀកបំពាក់ឲ្យបានត្រឹមត្រូវថ្លៃថ្នូរចាំចូលរួមខ្ញុំមិនចង់ឲ្យវេទិការបស់យើងคลายទៅជាលោតឆាអញ្ចឹងទេណាបាទកុំលែងខ្លួនទៅទេអញ្ចឹងអត់កើតទេណាព្រឹកពោះថាមានមនុស្សរាប់លានអ្នកមើលកម្មវិធីរបស់យើងសូមអធ្យាស្រ័យផងយើងក៏យល់ថាមិនបាច់ឲ្យគាត់ចូលយ៉ាងម៉េចវេទិការបស់យើងយើងបានជម្រាបហើយថាយើងចង់បានមតិរបស់មហាជនឬបើមិនអញ្ចឹងទេបងប្អូនអាចខលមកលេខទូរស័ព្ទរបស់ខ្ញុំក៏បានដែរអាហ្នឹងក៏ឮសំឡេងបងប្អូនដែរប៉ុន្តែមិនមែនថាមិនបានឮរូបក៏ឮសំឡេងដែរណាថ្ងៃនេះខ្ញុំបាទចង់ឲ្យបងប្អូនមានយោបល់ខ្ញុំចង់ដឹងថាតើការយល់ដឹងរបស់បងប្អូនយើងកម្រិតណាដែរហើយបងប្អូនយល់ឃើញយ៉ាងម៉េចបានជាបងប្អូនគិតថាសំរងស៊ីនិងកំសខាជាមនុស្សតែមួយដូចជាអទីសេងក្តីណាណាសេងក្តីណាបាទបាទនោះសូមមើលលេខទូរស័ព្ទនៅក្នុង account លងសំណាងណា0698958508នេះលេខនេះនៅក្នុង iPhone នេះជើងចូលមកបាទហើយអាបោក91នោះវាតាណាបាត់ទៅដូចជាអត់ឃើញចូលមែននេះបាទឥឡូវឃើញមាន
Facebook វាបានបង្ហាញហើយថាមានប្រិយមិត្តម្នាក់ចង់ចូលរួមអិនវាសនាណាបាទលោកអិនវាសនាអិនវាសនាខ្ញុំលោកចិត្ត confirm ទទួលទៅអានឹងលោកអាចចូលបានហើយបាទឥឡូវនេះអត់ទេលោកបានចាក់ចេញទៅវិញហើយចេញពណ៌ក្រហមចេញពណ៌ក្រហមបានន័យថាលោកខុសលក្ខណ្ឌអូខេហើយចុះខ្ញុំសម្រាប់ចិត្តណាពូមើលទៅអស់លោកអត់ចេះចូលផងឥឡូវអ្នកណាចាំចូលអាចខមមិននៅក្នុងនេះមកខ្ញុំអាចคลิกទៅវិញក៏បានដែរខ្ញុំចង់ដឹងណានិយាយតែស្មោះត្រង់ពីពួកខ្ញុំនិយាយទៅវាដដែលជាដដែលទេខ្ញុំនៅតែនិយាយថាទី1លោកសំរងស៊ីមិនហ៊ានចូលស្រុកទេស្អែកដល់សានវត្តហើយក៏មិនចូលទេក៏មិនចូលទេមានណាមានអ្នកស្រុកបារាំងមានអ្នកស្រុកអាមេរិកខ្ញុំអត់ចង់ឲ្យពួក CPP ចូលទេនិយាយដោយស្មោះត្រង់ខ្ញុំចង់បានសំលេងប្រឆាំងចូលរួមមហាទេពចង់ចូលរួមមែនទេមហាទេពចង់ចូលរួមចង់ចូលរួមមហាទេពឯងមើលវាពិបាកពេកទេខលមកក៏បានដែរមើលឥឡូវខ្ញុំចុចមហាទេពតិចមើលចំចង់ដល់មហាទេពព្រោះមហាទេពធ្លាប់ចូលម្ដងហើយចូលមកហើយសម្ដែងមតិតែម្ដងទៅអត់ចូលទេមហាទេពមើលអ្នកណាចង់ចូលទៀតអ្នកណាចង់ចូលសូមសរសេរហ្នឹងខ្ញុំហៅទៅវិញអត់មានទេអូខេរំខានច្រើនណាស់រងចាំប្រិមិត្តអ្នកខលមកក៏មិនហ៊ានអេតែខ្វះសេចក្តីក្លាហានច្រើនណាស់ណាប្រិមិត្តអង្គពួកប្រាជ្ញយើងពួកខ្ញុំចង់លើកអញ្ចឹងបងប្អូនឥឡូវនេះសភាពការថ្មីមួយក្រែងលោកបងប្អូនមិនបានដឹងខ្ញុំចង់សួរប្រិយមិត្តថាមានឃើញក្រុមសំរងស៊ីធ្វើបាតកម្មនៅអឺរ៉ុបដែរទេអ្នកណាបានឃើញបើបានឃើញសុំខមមិនមកថាបានឃើញអស់លោកស្រីណាបានដឹងដែរទេថាក្រុមសំរងស៊ីបានចាត់តាំងមនុស្សទៅធ្វើបាតកម្មនៅមុខ
សភាអឺរ៉ុបតែមិនមានវត្តមានសំរងស៊ីទេឃើញមែនទេអូខេតើបងប្អូនយល់មិនបាច់ដែរបងប្អូនដឹងខ្លឹមសារដែលពួកគេទៅចូលរួមនោះដឹងគេស្រែកថាម៉េចទេគោលបំណងរបស់ពួកគេគឺសំរងស៊ីបានបំផុសឲ្យអ្នកគ្រប់គ្រងនៅស្រុកបរាំងនឹងមានតិចតួចណាស់មានមាត់តបស្វាប្រហែលជាមិនដល់ទាំង50អ្នកផងក្នុងនោះយើងឃើញសន្តារាផងភ្លុំអីណែអាវមុខចិត្តប្រពោះតិចខ្លាំងណាស់បាទហើយគោបំណងរបស់គេគឺគេស្នើសុំឲ្យអឺរ៉ុបរូតរះទម្លាក់ EBA ឲ្យលឿនទៅបងប្អូនយល់គេយល់ឃើញថាអឺរ៉ុបហាក់ដូចជាយឺតពេកហើយយើងគេតក់កហល់សំរងស៊ីឥឡូវនេះតក់ក្រហល់ចាំបានឲ្យអឺរ៉ុបដក EBA ឲ្យលឿនគេស្រែកថាអញ្ចឹងទាំងវិសុបរាំងទាំងអាស៊ីសេរីគេបាននិយាយធ្វើសម្ភាសទៅនឹងអ្នកដឹកនាំបាតកោទាំងអស់នោះបាតកម្មនោះគេសិតតែបាននិយាយថាគេចង់ឲ្យអឺរ៉ុបបង្កើនល្បឿនដាក់ឲ្យលឿនបន្តិចទៅអញ្ចឹងបានដូចថាម៉េចក្នុងអារម្មណ៍ក្នុងចិត្តរបស់គេគឺគេកំពុងតែជឿជាក់ថាបើសិនជាអឺរ៉ុបដក EBA កាន់តែលឿនពេលណាគេនឹងប្រឡាយជីវិតការងាររបស់កម្មករកាត់ដេរនៅក្នុងរោងចក្រចោលបានជាស្ថាពរភ្លាមគេសង្ឃឹមថារោងចក្ររាប់ពាន់នឹងបិទទ្វារកម្មករកាត់ដេរជិត1លានអ្នកនឹងអត់ការងារធ្វើសំរងស៊ីសង្ឃឹមថាពេលនោះស្រុកខ្មែរនឹងចលាចលនេះគឺជាការគិតរបស់អាមាសៀសំរងស៊ីអញ្ចឹងបងប្អូនយល់ថាម៉េចយើងសូមធ្វើការវាយតម្លៃឲ្យវាស្របនឹងសភាពការនោះគឺបានសេចក្តីថាសំរងស៊ីរឹតតែសាហាវទៅរឹតតែសាហាវទៅហើយពេលនេះសំរងស៊ីស្មើនឹងឆ្កែឆ្កួតដែលទាល់ច្រកខំលែងដឹងអីទាំងអស់រាប់ទាំងសំបីតែអាយុជីវិតរបស់ប្រជាពលរដ្ឋខ្មែរគាត់លែងខ្វល់អីហើយទន្ទឹមនឹងនេះគាត់បានចែកមុខសញ្ញាមួយទៀតទៅអឺរ៉ុបអាទៅអាមេរិកបាទខាងអឺរ៉ុបបាតកម្មឯនោះហើយឯខាងអាមេរិកគាត់នឹងទៅទៀតឮថាទៅថ្ងៃទី13នឹងទៅដល់អាមេរិកហើយ
ឥឡូវនេះគេកំពុងតែប្រកោកប្រកាសគ្នាណាគេកំពុងតែប្រកោកប្រកាសគ្នាដើម្បីរៃអង្គាសលុយគោលដៅរបស់សំរងស៊ីគឺដោយសារតែលុយដែលដាក់ផែនការរៃអង្គាសនោះអត់ទាន់គ្រប់30ម៉ឺនទេគាត់បានបន្ទុកបដាក់កិច្ចការប្រមូលលុយនោះឲ្យមូសុខហួរនិងអេងជាអៀមធ្វើនឹងក្រុមការងាររបស់គាត់នៅចំនួនទៀតក៏ប៉ុន្តែអត់បានប្រមូលលុយអត់បានអញ្ចឹងគណៈកម្មការប្រមូលលុយទាំងអស់នោះបានធ្វើរបាយការណ៍ទៅលោកសំរងស៊ីថាមានតែលោកប្រធានត្រូវតែហោះមកដោយខ្លួនឯងម្ដងទៀតរំខានលោកប្រធានត្រូវតែហោះពីអឺរ៉ុបទៅអាមេរិកម្ដងទៀតដើម្បីធ្វើការប្រមូលលុយតែគោលដៅរបស់គាត់គាត់ស្រែកនៅខាងក្រៅគាត់ស្រែកថាម៉េចគាត់មិនស្រែកថាទៅប្រមូលលុយទេគាត់ថាធ្វើបុណ្យផ្កាបុណ្យផ្កាសង្គ្រោះជាតិនៅវត្តការជួបគ្នានោះគឺទៅនឹងវត្តមួយដែលខ្ញុំអត់ចាំឈ្មោះបងប្អូនមានអ្នកនៅអាមេរិកសូមសរសេរឈ្មោះវត្តនោះផងដែលកំពុងតែទស្សនានេះខ្ញុំជឿថាមានអ្នកនៅអាមេរិកតើវត្តនឹងឈ្មោះអីហើយនៅរត់អីថ្ងៃទី13នេះសំនឹងស៊ីនឹងទៅជួបជុំគ្នា2ថ្ងៃហ៎បាទឬជាមួយទៀតគេនឹងទៅអង្វកឲ្យអង្គការសហប្រជាជាតិប្រហែលជាពួកនេះនឹងរៀបចំមានកម្មវិធីមួយទៅស្នើសុំឲ្យអង្គការសហប្រជាជាតិឲ្យអាមេរិកកាំងចេញមុខការពារលោកសំរងស៊ីដើម្បីឲ្យលោកសំរងស៊ីចូលស្រុកនេះយល់ដែរទេលោកសំរងស៊ីនៅតែចង់ប្រើប្រាស់សញ្ញាបារបរទេសដើម្បីការពារសวัสดิភាពរបស់គាត់សំរងស៊ីចង់ឲ្យអង្គការសហប្រជាជាតិចង់ឲ្យអាមេរិកចង់ឲ្យអឺរ៉ុបចង់ឲ្យប្រធានាធិបតីបារាំងដោយគេយកលេសថាបារាំងអាមេរិកាំងជាម្ចាស់ហត្ថលេខាសន្ធិសញ្ញាទីក្រុងប៉ារីសអញ្ចឹងគប្បីត្រូវតែចេញសេចក្តីថ្លែងការណ៍ឬមួយក៏ចាត់តាំងប្រតិភូដើម្បីចូលរួមហែហមការពារសំរងស៊ីផងអស់ពីស្រែកឲ្យប្រជាពលរដ្ឋខ្មែរចេញមុខមកការពារគាត់ឥឡូវនេះគាត់ស្រែកឲ្យបរទេសជួយគាត់ផងពីព្រោះតាំងពីគាត់ស្រែកបន្ទល់នឹងថ្ងៃនេះអត់មានបរទេសមួយណាចេញសេចក្តីថ្លែងការណ៍ថានឹងគ្រប់គ្រងសំរងស៊ីសោះសូម្បីតែមួយអ្នក
សូម្បីតែមួយអ្នករាប់ទាំងតំណាងរាស្ត្ររបស់អាមេរិកកាំង2អ្នកបងប្អូនឥឡូវនេះពួកនៅអាមេរិកដែលនិយមសំរងស៊ីកំពុងតែអ៊ុតមើលអា2អ្នកតំណាងរាស្ត្រមួយមកពីគណៈបកប្រជាធិបតេយ្យម្នាក់ទៀតមកពីគណៈបកសាធារណរដ្ឋគេកំពុងតែរៀបចំច្បាប់មួយស្នើច្បាប់មួយដើម្បីឲ្យដូណាល់ត្រាំលុបចោលប្រព័ន្ធអនុគ្រោះពន្ធរបស់អាមេរិកមកលើទំនិញរបស់កម្ពុជាដើម្បីឲ្យវាស្របគ្នាជាមួយនឹង EBA អឺរ៉ុបសូម្បីតែអាតំណាងរាស្ត្រពីរអ្នកហ្នឹងក៏វាមិនខ្ចីហើបមាត់ថាគ្រប់គ្រងសំនឹងស៊ីផងវាគ្មានអ្នកគ្រប់គ្រងបាទអឺលោកអ៊ីសខាក៏ថា no support បាទវាអត់មែនយើងទទួលស្គាល់ណាលោកសំទាំងស៊ីខ្ញុំសូមប្រកាសទទួលស្គាល់ថាគ្មានអ្នកណាគ្រប់គ្រងលោកសំទាំងស៊ីឯងទេអានេះខ្ញុំនិយាយពីរឿងបរទេសកុំថាឡើយដល់ទៅរត់មួយទាំងមូលស្អីទៅរត់មួយទាំងមូលឧទាហរណ៍ប្រទេសបារាំងប្រធានាធិបតីបារាំងប្រធានាធិបតីដូណាល់ត្រាំឬមួយក៏ប្រធានាធិបតីអូស្ត្រាលីអ៊ីតាលីឬក៏នាយករដ្ឋមន្ត្រីអង់គ្លេសអីចក្រភពអង់គ្លេសអត់មានអ្នកណាចេញញាត់ឬមួយក៏ចេញសេចក្តីថ្លែងការណ៍អីមកគ្រប់គ្រងលោកសំរងស៊ីគឺអត់បងខ្ញុំទទួលស្គាល់បញ្ហាហ្នឹងមែនដែរទេកុំឲ្យយើងចេះតែថាយើងអត់ឃើញសោះបើសិនណាមានតែម្នាក់ចេញមកផ្អើល Facebook ឯងព័ត៌មាននេះលះអត់ចិត្តទេពួកនេះនឹងយកបញ្ហានេះមកស្រែករង្គើមេឃតែអកុសលអីអត់មានហងអត់មែនមែនមួយក៏មែនបងប្អូនសំរងស៊ីនៅតែចិញ្ចឹមចិត្តតែចាំចូលតែបើចូលគឺអត់ចូលគុកទេណែមិនមែនទេសំរងស៊ីនៅទីទៅបើគ្មានអាណាគេគ្រប់គ្រងគាត់ទេគាត់នឹងមិនចូលរឿងឲ្យគាត់ចូលគុកសំរងស៊ីមិនចូលជាដាច់ខាតតែបើមានមន្ត្រីអង្គការសហប្រជាជាតិមានមន្ត្រីរបស់សហរដ្ឋអាមេរិកមានមន្ត្រីរបស់អឺរ៉ុបឬមួយក៏ប្រទេសបារាំងណាមួយអោះគេចាត់តាំងប្រតិភូរបស់គេចូលរួមដំណើរឬក៏ចេញសេចក្តីថ្លែងការណ៍ស្នើសុំឲ្យរក្សាសវត្ថិភាពសំរងស៊ីដែលនឹងចូលមកប្រទេសខ្មែរតាមជើងយន្តហោះវល់នេះវល់នោះថ្ងៃនេះវេលានេះនឹងចុះដល់ទីក្រុងភ្នំពេញម៉ោងប្រហែលអីចឹងហ្នឹងណាអានឹងសំរងស៊ីប្រថុយមកខ្ញុំប្រាប់វាប្រថុយមកទៀតប្រថុយមកដោយគាត់នឹងព្យាយាមយកស្បែករបស់បរទេសមកក្រោបពីលើម្បែងក្បាលគាត់សាក់លបងលោមើលអានេះភាពប្រថុយប្រឋានមួយរបស់លោកសំរងស៊ីតែសម្រាប់អង្គប្រប្រាយរបស់យើងខ្ញុំគិតថាទី1
ទោះជាលោកសំនាងស៊ីស្រែកឲ្យតល់តែជ្រុះអណ្ដាតរបស់គាត់ក៏គ្មានបរទេសណាចូលរួមគ្រប់គ្រងគាត់ឡើយអានឹងមួយបងប្អូនជឿថាចឹងអត់ម្ដងទៀតខ្ញុំចង់ឲ្យបងប្អូនជឿឬមិនជឿសម្រាប់អង្គប្រុសប្រាយរបស់យើងធ្វើការវាយតម្លៃថានឹងគ្មានបរទេសណាគ្រប់គ្រងសំរងស៊ីឲ្យចូលស្រុកហើយហ៊ានយកដើមទ្រូងរបស់ប្រទេសគេកិត្តិយសមុខមាត់របស់ប្រទេសគេមកការពារសំរងស៊ីឡើយបងប្អូនជឿអត់បើជឿសូមខមមិនថាជឿខ្ញុំមើលឃើញអញ្ចឹងហេតុអីបើប្រទេសណាមួយនោះហ៊ានធ្វើតាមសំណូមពររបស់សំរងស៊ីបានន័យថាប្រទេសនោះប្រកាសសង្គ្រាមការទូតជាមួយនឹងកម្ពុជាហើយរឿងមកនៅកន្លែងនេះអញ្ចឹងរឿងផលប្រយោជន៍របស់បុគ្គលសំរងស៊ីតែម្នាក់គេមិនអាចយកប្រទេសគេតមូលមកប្រឈមមុខជាមួយនឹងប្រទេសកម្ពុជាទេសូមបងប្អូនទាំងអស់គ្នាជ្រួតជ្រាបអារឿងនេះហើយយកទៅថ្លឹងថ្លែងយកទៅគិតពិចារណាយល់អត់តែបើថាប្រជាពលរដ្ឋក្នុងស្រុកឬមួយក៏បងប្អូនប្រជាពលរដ្ឋនៅថៃនៅកូរ៉េអីនាំគ្នាហែហោមអានឹងយើងមិនដឹងទេអានឹងវាជារឿងរបស់បងប្អូនតែយើងលើកនេះករណីដែលសំរងស៊ីកំពុងតែធ្វើកិច្ចការនៅអឺរ៉ុបគឺពួកគេដាក់មុខសញ្ញាស្នើសុំឲ្យប្រធានាធិបតីបារាំងឲ្យជួយហែហោមសំរងស៊ីមកផងចាត់តាំងប្រតិភូអីមកនឹងមួយទៅទី2គេនឹងស្នើសុំឲ្យភាគីអង្គការសហប្រជាជាតិនិងអាមេរិកនៅថ្ងៃទី13នេះឲ្យចាត់តាំងប្រតិភូឬចេញសេចក្តីថ្លែងការណ៍ការពារសំរងស៊ីផងខ្ញុំគិតថា no way គ្មានសង្ឃឹមទេគ្មានផ្លូវទេកែនេះបងប្អូនអញ្ចឹងចំណុចនេះខ្ញុំចង់ជម្រាបបងប្អូនបន្តិចដែលបងប្អូនមកស្ដាប់អង្គប្រប្រាយរបស់យើងខ្ញុំចង់ជម្រាបបងប្អូនថាបងប្អូនវាមានប្រយោជន៍វាមានប្រយោជន៍ត្រង់ថាស្ដាប់អង្គប្រប្រាយរបស់យើងគឺយើងមើលឃើញផ្លូវវែងឆ្ងាយជាធម្មតាបងប្អូនសាក់លបងបិទភ្នែកហើយដើរភាពងងឹតនៅចំពោះមុខបងប្អូនអញ្ចឹងបងប្អូនអាចដើរទៅជួបគ្រោះថ្នាក់បុកជាងផ្ទះអាចធ្លាក់ទៅលើផ្ទះជំងឺបាត់ភ្នែកតែបើមកស្ដាប់អង្គប្រប្រាយរបស់យើងស្មើនឹងបងប្អូនបើកភ្នែកយ៉ាងច្បាស់ស្គាល់ផ្លូវយើងស្គាល់ពីអ្វីដែលវាប្រងនឹងមកពេលណាយើងដឹងរឿងយើងបានត្រៀមទុកមុនត្រៀមចិត្តណាបងប្អូនស្គាល់ពាក្យត្រៀមចិត្តទុកជាមុនទេអញ្ចឹងបងប្អូនពេលដែលជួបរឿងនឹងកើតឡើងគឺបងប្អូនមិនតក់ស្លុតទេឧទាហរណ៍យើងឧទាហរណ៍ថាខ្ញុំធ្លាប់ថែជំងឺម្ដាយខ្ញុំ5ឆ្នាំទៅ6ឆ្នាំ
គាត់មានជំងឺស្លាប់មួយចំហៀងខ្លួនគាត់ដួលបោកខ្លួនទៅនឹងបន្ទប់ទឹកអញ្ចឹងពេលហើយគាត់ចាស់ហើយបញ្ជន60ជាងទៅហើយហើយគាត់ឈឺអញ្ចឹងដូច្នេះយើងបានត្រៀមចិត្តរួចស្រេចថាម្ដាយរបស់យើងថ្ងៃណាមួយនោះលោកនឹងស្លាប់ហើយលោកនឹងលាចាកយើងផុតហើយអញ្ចឹងយើងចេះតែថែគាត់រហូតទូលនេះដល់គាត់ស្លាប់ដល់តែពេលគាត់ស្លាប់វាគឺយើងអត់មានបានតក់ស្លុតទេពីព្រោះយើងបានដឹងមុនបងប្អូនយល់ទេយើងបានដឹងហើយដឹងថាគាត់ថ្ងៃណាមួយលោកនឹងស្លាប់ហើយអញ្ចឹងយើងត្រៀមយើងត្រៀមចិត្តត្រៀមកាយពីព្រោះយើងដឹងយើងដឹងអ្វីដែលនៅចំពោះមុខយើងនឹងវានឹងមកដល់យល់ដែរទេនៅមានមួយទៀតឧទាហរណ៍ពេលដែលយើងមិនដឹងគេហៅថាវាមកដោយចៃដន្យឧទាហរណ៍ដូចថ្មីថ្មីនេះយើងឃើញក្មេងស្រីម្នាក់គាត់ជិះយកលេយកទៅលក់ឲ្យម៉ូយនៅផ្លូវជាតិលេខ3ហើយគាត់តាក់ដៃម៉ូតូជាមួយនឹងអាចង្រៃមួយណានោះបើកបច្ច្រាសទឹះជាមួយគាត់ធ្វើឲ្យម៉ូតូរបស់គាត់ដួលដល់តែដួលទៅគាត់ក្បាលខ្លួនរបស់គាត់ហ្នឹងក៏អាឡានដឹកស៊ីម៉ងត៍ហ្នឹងក៏មកតាមក្រោយផ្លូវជាតិលេខ3យើងនេះនៅសង្កាត់ចោមចៅនេះក៏កិនគាត់ស្លាប់ទៅខ្ញុំឃើញទស្សនភាពដែលគេថតជាវីដេអូមកខ្ញុំឃើញម្ដាយរបស់គាត់នឹងបដាយមីងរបស់គាត់ទៅយំបោកខ្លួនអាហ្នឹងដែលយើងចង់និយាយថារឿងដែលយើងអត់បានគិតទុកយើងអត់បានដឹងជាមុនណាគឺថាវាក្តុកក្តួលណាវាធ្វើឲ្យយើងបាក់ម្ចាស់ការបងប្អូនយល់ខ្ញុំនិយាយចឹងហ៎ពួកវាអត់ដែលនឹកឃើញថាកូនស្រីជាទីស្រឡាញ់របស់ខ្លួនទៅអាយុ5 6 10ឆ្នាំមួយប្រភេទភ្នែកក៏ស្លាប់ដោយសារឡានកិនយល់ដែរទេនៅមានទៀតអញ្ចឹងយើងក៏បីរៀនទាំងអស់គ្នាតកតងទៅនឹងជីវិតតខ្លួនវិញដោយរូបខ្ញុំរូបខ្ញុំមកបងប្អូនខ្ញុំត្រៀមតាំងពីជាង20ឆ្នាំមុនរៀបជីវិតរបស់ខ្ញុំមិនអោយជួបរឿងចៃដន្យច្រើនពេកទេពីព្រោះខ្ញុំបានត្រៀមរៀបចំជីវិតរបស់យើងដោយសេចក្តីត្រៀមមួយយ៉ាងច្បាស់លាស់ដោយមានគោលដៅមួយយ៉ាងច្បាស់លាស់ឧទាហរណ៍ខ្ញុំឧទាហរណ៍មួយគ្រាន់តែប្រទេសខ្មែរចាប់ផ្ដើមមានអេវេនម៉ង់មានព្រឹត្តិការណ៍ប្រែប្រួលមួយ1993គឺការបោះឆ្នោតរបស់អត់តាចូលមកដល់ព្រឹកពេលនោះសភាពការនៅស្រុកក្បែរដូរស្រឡះចែចាប់ផ្ដើមមានទីផ្សារសេរីចាប់ផ្ដើមបរិស្ត្រយការបានន័យថាមានការប្រែប្រួលមួយយ៉ាងកលាប់ចាក់បងប្អូនអាចខមមិនបាន1993ពេលនោះគឺមានព្រឹត្តិការណ៍មួយទៅប្រទេសខ្មែរយើងគឺមានសេរីពហុបកបោះឆ្នោតទីផ្សារសេរីឡើងប្រងព្រាតពួកខ្មែរនៅគ្រប់ភាគីទាំងអស់មកអង្គុយ
ធ្វើការងារជាមួយគ្នាក្នុងរដ្ឋាភិបាលលើកលែងតែប៉ុលពតមួយចេញពេលនោះខ្ញុំបានគិតឲ្យស្រេចថាអូអញវិវរហើយសង្គមចាប់ផ្ដើមប្រែប្រួលហើយវាប្រែប្រួលពីល្អមករឹតតែល្អហេតែចេះល្អសម្រាប់អ្នកដតីដែលគេចេះធ្វើការងារមិនស្របច្បាប់អំពើពុករលួយចាប់ផ្ដើមកើតមានឡើងប្រងព្រៀតពីពេញផ្ទៃប្រទេសជាពិសេសអង្គភាពកយរបស់ខ្ញុំនេះតែម្ដងខ្ញុំចាប់ផ្ដើមគិតភ្លាមអាយ៉ាអញអត់ចេះពុករលួយការងាររបស់អញភាកច្រើនគឺអញគិតពីរឿងជាតិជាធំពួកយើងធ្លាប់ធ្វើពី79មក93យើងជាកម្មាភិបាលបដិវត្តមួយដ៏ស្មោះត្រង់ជាមួយជាតិនិយាយអស់អញ្ចឹងយើងឃើញអាទិដ្ឋភាពនឹងយើងដូរវាអត់តាន់គេយើងចង់ដូរដែរមិនមែនថាមិនចង់ដូរទេតែអាបេះដូងនេះវាអត់ព្រមដូរអញ្ចឹងយើងធ្វើម៉េចអញ្ចឹងអញវិវរអញ្ចឹងទើបខ្ញុំត្រៀមបើកអាជីវកម្មមួយឃើញខ្ញុំរៀបចំខ្លួនខ្ញុំបើកអាជីវកម្មរកស៊ីដោយខ្ញុំឲ្យកូនខ្ញុំប្រពន្ធខ្ញុំរកស៊ីព្រោះទីផ្សារគេបើកហើយគឺកាលនោះខ្ញុំបើកការ៉ាអូខេមុនគេតាំងពីឆ្នាំ1992រហូតដល់93 94រហូតមកទល់រហងៃហ្នឹងមិនមែនតែឆ្នាំទេបងប្អូនមុខរបររបស់ខ្ញុំសួរតើបើកដើម្បីអីបើកនេះគឺដើម្បីយើងត្រៀមចិត្តទុកឲ្យស្រេចថាយើងរកលុយតាមអីណែគេហៅថាតាមអង្គើពុកកលួយក្នុងអង្គភាពយើងប្រកាសជារកអត់ឈ្នះគេពួកយើងអត់ចេះហើយយើងអត់ចូលចិត្តអញ្ចឹងយើងនឹងក្រខ្ញុំគិតឃើញអញ្ចឹងណាយើងនឹងក្រគេធ្វើការជាមួយយើងគេនឹងមានលុយទិញផ្ទះគេនឹងមានលុយទិញឡានជីយើងនឹងខ្វះគេអញ្ចឹងយើងធ្វើម៉េចខ្ញុំគិតខ្លួនស្រេចខ្ញុំថាអូខេត្រូវតែរកស៊ីជាលក្ខណៈឯកជនព្រោះទីផ្សារគេបើកឲ្យឯកជនអញ្ចឹងយើងឲ្យគ្រួសាររបស់យើងមានមុខរបរជាលក្ខណៈគ្រួសារមិនមែនជាក្រុមហ៊ុនឯធំដុំទេមកទល់រាល់ថ្ងៃហ្នឹងក៏ខ្ញុំអត់មានរកស៊ីជាក្រុមហ៊ុនឯដែរគេហៅថាមុខរបរគ្រួសារឬប្រើភាសាមួយម៉ាត់ទេគេហៅថាអាជីវកម្មគ្រួសារអញ្ចឹងទៅខ្ញុំអាចរក្សាជំហររបស់ខ្លួនគេហៅថាមិនឲ្យឆ្អឹងខ្នងសេដ្ឋកិច្ចរបស់យើងរបស់គ្រួសារយើងពឹងផ្អែកទៅលើការងាររបស់រដ្ឋបងប្អូនយល់ដែរទេគឺយើងត្រៀមហើយស្រេចមែនដោយការគិតយើងរកអត់បានឈ្នះគេយើងរកអត់បានឈ្នះគេយើងរកអត់បានដូចគេព្រោះយើងធ្វើអត់បានដូចគេតែយើងនៅតែមានលុយទិញឡានជិះយើងនៅតែមានលុយចាយដូចគេដូចឯងដែរមិនលើសគេទេតែដូចគេដូចឯងដែរតែយើងអត់បានធ្វើកិច្ចការពុករលួយក្នុងការងាររបស់ខ្លួននេះជាបញ្ហាដែលយើងចង់លើកឲ្យបងប្អូនស្ដាប់
នៅមានទៀតមុនពេលរត្រែត10ឆ្នាំខ្ញុំត្រៀមលក្ខណៈឲ្យស្រេចអស់នឹងគេរត្រែតអាយុ60ខណ្ឌសវណ្ណរត្រែតអាយុ55ឆ្នាំតាំងពីអាយុ45ឆ្នាំខ្ញុំត្រៀមលក្ខណៈសម្បត្តិឲ្យស្រេចខ្ញុំទាយដឹងថាពេលអញរត្រែតគ្មានអាឆ្កែណាមើលមុខទេត្រៀមឲ្យស្រេចត្រៀមចិត្តត្រៀមថ្លើមត្រៀមទាំងអស់ត្រៀមតាំងពីទ្រព្យសម្បត្តិលុយកាក់សម្រាប់ពេលខ្លួនឯងចូលនិវត្តន៍ដល់ទៅពេលថ្ងៃដែលខ្ញុំចូលនិវត្តន៍ណាបងប្អូនណាខ្ញុំធ្វើរំភើយពីព្រោះយើងបានដឹកមុនរួចហើយថាយើងនឹងជួបរឿងនោះបងប្អូនយល់ទេយល់ខ្ញុំបញ្យល់រឿងហ្នឹងឯងមានមន្ត្រីមិត្តភ័ក្តិរបស់ខ្ញុំធ្វើការក្នុងអង្គភាពរបស់ខ្ញុំបងប្អូនណាគាត់អត់បានត្រៀមគិតទុកមុនណាលិខិតចូលនិវត្តន៍មកដល់ដៃគាត់ណាគាត់កាន់ឲ្យញ័រដៃជុះនឹងដៃហ្មងគាត់អានអត់បានគាត់ញ័រឆ្លេកគាំងរំលងបានមួយខែគាត់ក៏ស្លាប់បាត់ដេកក៏បានស៊ីក៏បានងាប់បដ ாய் គ្រាន់តែរត្រែតពីកយសោះវាក៏អត់បានត្រៀមទុកពីមុនមកបងប្អូនយល់ខ្ញុំនិយាយឯងអានឹងគេហៅថាខកចិត្តភពមកភពហ្នឹងគឺថាទទួលយកអត់បានស៊ីបានដេកបានអាខ្លួនឯងវាមានអាជំងឺអាវាចាស់ផងអីផងអាយុ60ប្លាយហើយងាប់បណ្ដោយឃើញ4 5នាក់គាត់នឹងងាប់ដោយសារតែខ្លួនឯងគាត់នឹងចូលអត្រេតភ្លាមគឺថាជំងឺបាក់ទឹកចិត្តដួលក្រឹបតែម្ដងចឹងហើយបានជាចង់ឲ្យប្រិយមិត្តទៅចូលមកក្នុងអង្គប្រប្រាច់របស់យើងយើងងាកចូលប្រធានបទរបស់យើងវិញពេលណាយើងចូលស្ដាប់អង្គប្រប្រាច់យើងអាចសម្លឹងមើលឃើញមើលឃើញទៅថ្ងៃអនាគតវាមិនត្រូវ 100% យ៉ាងតិចបំផុតក៏យើងអាចទស្សន៍ទាយបានថា70ទៅ 80% ដែរថារឿងហ្នឹងវានឹងកើតទៅអញ្ចេះរឿងហ្នឹងវានឹងកើតទៅចុះអញ្ចឹងហ่ะដូចរឿងសំអ្នកស៊ីចូលស្រុកយើងថាភាគរយខ្ពស់ណាស់ដែលគាត់ចូលអត់បានទេក៏មិនចូលទេគ្មានអនាគតគាត់ទេណាគ្មានអនាគតគាត់ទេហើយពួកអាអស់នោះវាចេះតែស្រែកថាហ៊ុនសែនណាបើក្លាហានណាបើកឲ្យសំនឹងស៊ីចូលដោយស្រួលទៅអូចុះអាណាគេខាត់ឯងគេអត់មានខាត់ឯងទេតែហីចូលទៅគេចាប់ហ្នឹងអើអត់ចេះធ្វើម៉េចគេមិនខាត់អ្នកឯងមិនឲ្យចូលឯណាតែអារឿងចាប់វាជារឿងច្បាប់មួយផ្សេងយល់ទេចឹងឯងយល់ឡើយឈប់ប្រើពាក្យអញ្ចឹងទៀតណាអាកូនណាវាតែហ៊ុនសែនកំសាកអត់ហ៊ានឲ្យសំនឹងស៊ីចូលស្រុកទេយើងសុំឆ្លើយជំនួសលោកនាយករដ្ឋមន្ត្រីថាហ៊ុនសែនអត់បានហាមឃាត់សំនឹងស៊ីមិនឲ្យចូលស្រុកទេវាថាអូកំសាកសិតតាឲ្យកងកម្លាំងប្រដាប់អាវុធឲ្យប៉ូលីសឲ្យពេកអំឲ្យកងទ័ពអីចាំកំទេចសំនឹងស៊ីអីណាអ្ហ៎មិនបាច់ទេអង្គប្រប៉ាយើងនិយាយថាអត់បាច់ទេចាប់ត្រង់សំនឹងស៊ីយ៉ាងច្រើនទៅប្រើកម្លាំងសមត្ថកិច្ចតែ10នាក់ទេតែពោអ៊ីតង់មិនបាច់ទេ10នាក់ហ្នឹងរាប់ទាំងតកងឡានផងទេអាហ្នឹង
ចាប់អត់មានអីពិបាកទេអត់មានចាយកម្លាំងឯណាទៅពាន់រាប់ម៉ឺនអ្នកទេសម្រាប់ចាប់សត្វទាំងស៊ីមានរឿងអីចាប់បាច់ប្រកបប្រការគេប្រកបប្រការឲ្យទប់នោះគឺមិនមែនទប់រឿងនឹងទេគឺទប់រឿងសម្ដីសំរងស៊ីដែលស្រែកថាគាត់ពេលគាត់មុននឹងចូលស្រុកនេះគាត់នឹងឲ្យប្រជាពលរដ្ឋទាំងកងកម្លាំងប្រដាប់អាវុធឲ្យងើបឡើងបះបោឡើងបំវាយចុងកណ្ដុងហើយនាំគ្នាទៅចាប់ហ៊ុនសែនអ្វីដែលគេចាំទប់ទល់គឺគេទប់អាកន្លែងនេះឯងយល់ទេអត់យល់ទេបងប្អូនយើងពន្យល់នេះសម្រាប់ពួកអាដែងខ្មែរប្រឆាំងនៅក្រៅស្រុកអាសនរាក្តីអាឡុងក្រៃឯងត្រូវបែងចែកហេតុនិងផលឲ្យបានច្បាស់លាស់អូខេប៉ណ្ណឹងសំល្មមអាចយល់បានហើយនៅរឿងដែលអាក្អូនឡុងវាស្រែកថាចង់ឲ្យកឹមសុខារួមដៃគ្នាជាមួយនឹងសពយ៉ាងស៊ីពួកសំរងស៊ីចង់ឲ្យកឹមសុខារួមដៃគ្នាធ្វើនយោបាយជាមួយនឹងសំរងស៊ីតើរួមបានឬមួយក៏មិនបានអាកូនណាឯងយកទៅគិតទុកចិត្តកឹមសុខាចង់តែច្បាប់វាអត់អនុញ្ញាតឲ្យគ្រាន់តែសំរងស៊ីនិងកឹមសុខាជាមនុស្សតែមួយហេតុអីបានជាតាក់ទងអីច្បាប់អាតាសវណ្ណបញ្យលបន្តិចមើលអូខេយើងអាចបញ្យលបានបើសិនជាថ្ងៃណាមួយកឹមសុខាមានសិទ្ធធ្វើនយោបាយមានសេរីភាពដូចថ្ងៃនេះមានម្នាក់បានត្រូវព្រះមហាក្សត្រលើកបំរាមលុបបំរាមឥឡូវគាត់មានសិទ្ធចូលធ្វើនយោបាយហើយបានន័យថាសំឡេងអង្គប្រកបរបស់យើងពិតជាមិនអន់ទេយើងព្យាយាមបញ្យលមនុស្ស115នាក់ដែលនៅសេសសល់ឥឡូវចូលម្នាក់ទៀតហើយនៅសល់114នាក់បងប្អូនអាចខមមិន114ថយមួយយើងបាននិយាយថាសុំបងប្អូនតម្រង់ជួរចូលម្ដងមួយមកនៅស្រុកគេចង់ទិញសម្បត្តិកុនក៏គេតម្រង់ជួរម្ដងម្នាក់ម្ដងម្នាក់ដែររៀនឲ្យថ្លៃធ្នូបន្តិចទៅកុំពពាក់ពពូនគ្នាទៅម្ដងដូចជាលេនោះយើងជាអ្នកនយោបាយអញ្ចឹងគេកំណត់ឲ្យយើងចូលម្នាក់ម្ដងម្នាក់ម្ដងគឺត្រឹមត្រូវហើយចូលមកគេគិតគេពិចារណាអូខេតែកឹមសុខាអត់អាចធ្វើនយោបាយជាមួយសំរងស៊ីបានទេដោយសារអីដោយសារសំរងស៊ីគាត់នៅតែជាតណ្ឌិតជ
ច្បាប់វាបានចងបើកឹមសុខាគាត់ទៅសហការរួមដៃគ្នាធ្វើការតស៊ូជាមួយនឹងសំរាំងស៊ីកិច្ចការរបស់កឹមសុខាវានឹងត្រូវរលាយម្ដងទៀតណាអូនល្ងង់ម្លេះរឿងងាយងាយអញ្ចឹងមិនក៏ឯងល្ងង់ម្លេះអញ្ចឹងសារជាថ្មីម្ដងទៀតអង្គប្រុសប្រាជ្ញរបស់យើងសូមពន្យល់បងប្អូនខាងកឹមសុខានិយមក៏ដូចជាខាងសំរាំងស៊ីនិយមឲ្យបានជ្រាបថាធ្វើតាមអ្វីដែលអង្គប្រុសប្រាជ្ញរបស់យើងជម្រាបជូននេះទៅសូមកុំរងចាំសញ្ញាបៀស្អុយរបស់សំរាំងស៊ីឲ្យសោះបងប្អូននៅទីទៅដោយសារតែរងចាំមើល EBA អ្នកខ្លះទៀតនៅរងចាំអាមេរិកអ្នកខ្លះទៀតថាអត់ទេរងចាំមើលជំហរលោកប្រធានខ្ញុំចង់ជម្រាបបងប្អូនថាទាំង EBA ក៏បងប្អូនកុំរំពឹងទាំងអាមេរិកដែលថាប្រងឲ្យគេដកប្រព័ន្ធអនុគ្រោះពន្ធនោះក៏កុំរំពឹងរួមទាំងលោកសំទាំងស៊ីក៏ឈប់រំពឹងដែរហេតុអីពីព្រោះកត្តាទាំង3ដែលបងប្អូនរំពឹងនោះវាអត់ធ្វើអីកើតនៅសម្រាប់ស្រុកខ្មែរចង់និយាយចេះវាអត់ប្រសិទ្ធភាពសម្រាប់ស្រុកខ្មែរអញ្ចឹងជាបន្តអាសន្នបងប្អូនត្រូវលាងខ្លួនឲ្យស្អាតសិនស្អីទៅលាងខ្លួនឲ្យស្អាតត្រូវសុំសិទ្ធធ្វើនយោបាយសិនទៅសិនទៅបើសិនជាកម្មសខាគាត់មានវាសនាបានចេញអញ្ចឹងបងប្អូនដើរជាមួយកឹមសុខាសិនទៅខ្ញុំប្រើពាក្យសិនទៅទៀតណាណាឥឡូវសុំរំខានបងប្អូនខមមិនសិនទៅខ្ញុំនិយាយអស់ល្អប៉ុណ្ណឹងឯងខ្ញុំមានចេតនាចង់ឲ្យលំហប្រជាធិបតេយ្យនៅស្រុកខ្មែរនេះវាល្អមើលនិយាយឲ្យត្រង់ទៅខ្ញុំចង់ឲ្យឆ្នាំ2022និង2023មានពួកបងប្អូនចូលរួមប្រកួតប្រជែងជាមួយនឹង CPP ខ្ញុំមានចេតនាមួយទៀតមិនចង់ឲ្យ CPP ជិះសេះលេខដៃយល់ដែរទេនេះជាបំណងពិតរបស់អង្គប្រប្រាក់យើងអញ្ចឹងអាចបងប្អូនឆ្ងល់ចុយអត្តាសវណ្ណឈួតទេគេឯងនឹងជាសម្ប្រព័ន្ធផ្សព្វផ្សាយរបស់ CPP អីមិនបានជាឯងចង់ឲ្យ CPP នឹងថយកៅអីហ្នឹងថាអត់ទេខ្ញុំចង់ឲ្យថយបែបថាខ្ញុំចង់ឲ្យថយតែថយដោយមានសម្លេងប្រឆាំងចូលរួមប្រកួតប្រជែងដើម្បីឲ្យប្រជាពលរដ្ឋខ្មែរក្នុងស្រុកនឹងគាត់មានជំរឿធ្វើម៉េចបើគាត់ឆ្លាញ់ការប្រឆាំងអាហ្នឹងឲ្យគាត់ប្រឆាំងទៅយើងក៏មិនដឹងធ្វើបែបទេប្រទេសយើងសេរីពហុបក
ប្រទេសយើងបើកសេរីភាពឲ្យប្រជាពលរដ្ឋជ្រើសរើសមិនប្រកាន់និន្នាការនយោបាយយើងមិនដឹងធ្វើម៉េចយើងតែខាត់គាត់បែកកើតមិនចឹងឃើញទេអញ្ចឹងបងប្អូនគាត់បីសិនទៅទី1និយាយម្ដងទៀតទី1លាងខ្លួនឲ្យស្អាតពីទោសតាន់ស្នើសុំម្ដងម្នាក់ម្ដងម្នាក់ម្ដងម្នាក់មក114អ្នកនោះលាងខ្លួនឲ្យស្អាតឲ្យមានសេរីភាពសិនពេលដែលខ្លួនមានសេរីភាពហើយចង់ដើរជាមួយកឹមសខាក៏ដើរសិនទៅនឹងពួកសំស៊ីពួកកឹមសខាយំគេប្រកាសចិត្តទៅហើយគេទៅ 100% គេប្រកាសចិត្តទៅរមេគេហើយតែពួកសំនាងស៊ីយំនេះសិនទៅទៅអបខ្លួនជាមួយនឹងកឹមសខាសិនទៅសិនទៅទៀតហ่ะយល់ទេបើថ្ងៃក្រោយសំរងស៊ីគាត់មានវាសនាអាចធ្វើនយោបាយឆ្នាំណានោះពេលណានោះអានោះជារឿងរបស់ឯងពេលនោះកឹមសុខាហើយទាំងសំរងស៊ីគេត្រូវចូលគ្នាឬបញ្ចូលគ្នាអានោះចាំគិតទៀតបើឯងចេះធ្វើម៉េចឲ្យវារួមគ្នាបានទៀតរួមទៅរួមទៅតែសំខាន់សួរថាសំនាងស៊ីអាចដោះខ្នោះគ្នាជាទាត់ដិតនោះបានដែរទេបើបានពេលណាក៏វាអត់ហោះពេលដែរមែនទេខ្ញុំនិយាយចាំយល់អីអត់នេះអស់លោកអបាក់សៃកេឡាគេថានៅប្រទេសកម្ពុជាបើសិនជាមានមនុស្សប្រហែលអាកតាខាន់សវណ្ណនេះរលីប្រទេសកម្ពុជាមិនក៏ឯងយល់អញ្ចឹងហ៎អូឯងលើកតម្កើងអញពេកហើយអញខ្លាំងជាអពតទេហ៎មែនអាពតវាអត់តន់វាអត់តន់រលីប្រទេសកម្ពុជាបានទេណាហ៎មនុស្សដែលមានឆន្ទៈដូចប៉ុលពតច្រើនលានអ្នកណាតែរំលាយកម្ពុជាអត់បានទេហើយក៏លើកតម្កើងអញថាអញអាចរំលាយប្រទេសនេះបានណាយីអរគុណអូនគាត់មកហើយខមមិនទៀតបងណាអាបាក់សៃកៃឡាមិនហើយខាងជុលមាត់អីអាបាក់សៃកៃឡាខាងជុលមាត់ហើយអញនិយាយនេះវាខុសអីអើអាមនីលខ្មែរប្រឆាំងទាំងឡាយអញមិនចង់ប្រើពាក្យឆ្កែប្រឆាំងទេអញថាអញខ្មែរប្រឆាំងទាំងឡាយយល់ទេអញនិយាយនឹងវាខុសហ៎ហ៎ខុសរឿងអីហ៎គេឯងស្រឡាញ់លទ្ធិប្រជាធិបតេយ្យណាស់មែនទេបើឯងស្រឡាញ់លទ្ធិប្រជាធិបតេយ្យឯងត្រូវតែធ្វើតាមអញអញប្រាប់បិទធ្វើតាមអញទៅមិនខុសទេរួមទាំងមេធាវីរបស់កឹមសខាក៏ចឹងដែរ
ស្ដាប់តាមពូទៅខ្សឹបខ្ជិលជំនុំគ្នាជាមួយកឹមសខាទៅរឿងសេរីភាពកឹមសខាខ្ញុំលើកដដែលហើយដដែលទៀតទី1ត្រូវទៅបញ្ចុះបញ្ចូលស្ថានទូតអាមេរិកឲ្យឆ្លើយទៅជាមួយនឹងសំណួររបស់លោកនាយករដ្ឋមន្ត្រីសិនលោកនាយករដ្ឋមន្ត្រីបានសួរទៅស្ថានទូតអាមេរិកថាតើលោកទូតឯងទទួលស្គាល់សេចក្តីថ្លែងរបស់កឹមសុខាដែរទេតើទទួលស្គាល់ថាកឹមសុខានិយាយពិតឬមើលក៏និយាយកុហកបើស្ថានទូតអាមេរិកទទួលស្គាល់ថាកឹមសុខានិយាយពិតអាហ្នឹងកឹមសុខាជាប់គុកហើយពីព្រោះកឹមសុខានិយាយថាអាមេរិកកាំងនៅក្រោយខ្នងគាត់ដឹកនាំគាត់ឲ្យធ្វើបដិវត្តពណ៌ឃើញទេទុយមកវិញបើសិនជាស្ថានទូតអាមេរិកបដិសេធថាណូសហរដ្ឋអាមេរិកអត់មាននៅពីក្រោយខ្នងកឹមសុខាទេកឹមសុខានិយាយប្រាប់ដែរអូខេដល់តែស្ថានទូតអាមេរិកគេចេញអញ្ចឹងមកណាអស់លោកវាកប់3កឹមសុខាខ្លួនឯងហ្នឹងក៏ត្រូវតែរហ័សរហួនចេញសេចក្តីថ្លែងការណ៍សម្របទៅជាមួយនឹងសេចក្តីថ្លែងការណ៍របស់អាមេរិកទៅថាណងត្រូវហើយបងប្អូនអើយខ្ញុំសូមឯកភាពជាមួយនឹងសេចក្តីថ្លែងការណ៍របស់សហរដ្ឋអាមេរិកថាខ្ញុំនិយាយលេងទេខ្ញុំនិយាយកុហកបងប្អូនទេគ្មានអាមេរិកឯណានៅពីក្រោយខ្នងខ្ញុំអីទេអូខេឃើញអត់អញ្ចឹងឯពេលដែលបានអតិរហិកហ្នឹងពេលដែលបានអំណះអំណាងទាំងពីរដែលយើងលើកឡើងហ្នឹងអញ្ចឹងមេធាវីនឹងអាចយកទៅដាក់បន្ទុកនេះគេហៅថាទៅដោះបន្ទុកឲ្យក្រុមសខានៅតុលាការទៅត្រង់សិទ្ធសម្រាប់យ៉ាងណាយ៉ាងណារបស់ចៅក្រមអាហ្នឹងខ្ញុំអត់ដឹងទេស្រេចតែក្បាលវល់របស់ចៅក្រមតែបើអាពីរគ្រឿងហ្នឹងវាចេញក្បាច់ហ្នឹងចៅក្រមប្រកាសជាអេះក្បាលដាច់ម្ដុំម្ដុំហើយមែនដែរទេយើងនិយាយដោយស្មារតីច្បាប់តែអស់ឯងធ្វើវាអត់កើតអាហ្នឹងនិយាយអំពីផ្លូវច្បាប់ទំនងដែរទេសួរតែប៉ុណ្ណឹងសួរថាទំនងដែរឬមួយក៏មិនទំនងហ៎អាបាក់សៃកៃឡាអញលើកឡើងហ្នឹងត្រូវទេអត់ហ่ะឥឡូវកុំឲ្យថាត្រូវថាទំនងអត់អញគ្រាន់តែចង់បានប៉ុណ្ណឹងតាចង់បានសួរថាទំនងឬមួយក៏មិនទំនងទី2និយាយផ្សេងពីរឿងច្បាប់និយាយពីរឿងនយោបាយសេរីភាពកំសុខាគឺវាស្ថិតនៅក្នុងដៃរបស់អឺរ៉ុបអញទៅណានោះវិញទៀតហ่ะអមាញ់មាញ់យើងនិយាយអំពីសេរីភាពកំសុខាក្រោមកណ្ដាប់ដៃរបស់អាមេរិកតែមកច្រកទៀតគឺរបស់អឺរ៉ុបតាក់ទងទៅនឹង EBA ពួកកំសុខានិយមត្រូវចាត់តាំងប្រតិភូទៅបញ្ចុះបញ្ចូលពន្យល់អឺរ៉ុបសូមឲ្យអឺរ៉ុបឈប់ដាក់ការគំរាមកំហែង EBA មកលើរដ្ឋាភិបាល
យល់អត់យ៉ាងណាពីព្រោះយើងនៅកណ្ដាលយើងបានឮលោកនាយករដ្ឋមន្ត្រីនិយាយថា AEBA នេះគឺជាកំបិតក្បាលឆ្កែសម្រាប់ប្រឡាយជីវិតពួកប្រឆាំងបងប្អូនមានឮពាក្យហ្នឹងខ្ញុំជិលផ្លេឡើងវិញតែខ្ញុំជឿតែអ្នកណាក៏ឮដែរលោកថា EBA គឺជាកំបិតសម្រាប់ប្រឡាយជីវិតបកប្រឆាំងមិនមែនសម្លាប់ប្រជាពលរដ្ឋដូចពួកឯងនឹងនាំគ្នាបកស្រាយទេជីវិតនយោបាយរបស់ពួកប្រឆាំងហើយកុំបន្ទោសគាត់អីណែសញ្ញានេះគប្បីតែពួកដឹកនាំអឺរ៉ុបនាំគ្នាយកបញ្ហានេះទៅគិតអស់លោកហ៊ានតែទម្លាក់ការផ្ដាច់ EBA ភ្លាមកម្មសខាននឹងជាប់គុកអស់មួយជីវិតណែភ្នល់បើខ្ញុំឲ្យនិយាយជឿណែអង្គប្រុសប្រាយរបស់យើងទាយទៀតហ่ะជឿឬមិនជឿហ៎ពួកបងប្អូនក្បែរប្រឆាំងទាំងឡាយម្ដងទៀតបើ EBA ធ្លាក់ខ្ពូកមកប្រាប់លោកអែត្រង់ទាំងសំរាំងស៊ីទាំងកឹមសខាចាប់បដូរនិយាយចឹងហ្មងចាប់បដូរលែងមានហើយអោះអោះអោះឱកាសរលីងតែម្ដងតាមតម៉ែវាទៅយល់ឲ្យអត់ជឿឬមួយក៏មិនជឿអាទីសេហើយជឿអត់មកវិញអាទីសេវាទៅណាបាត់ថាចិត្តមួយម៉ោងវាថាអាចាស់នេះនិយាយតែការពារអញការពារណាអញឥឡូវនេះកំពុងតែនិយាយការពារណាការពារម្បែងក្បាលពួកឯងហ្នឹងណាឲ្យវាមានសេរីភាពធ្វើនយោបាយគេទៅត្រូវហើយឯងនិយាយតែអញការពារត្រូវហើយត្រូវហើយអញការពារលទ្ធិប្រជាធិបតេយ្យពីព្រោះអញអត់ចង់ឲ្យប្រទេសកម្ពុជានេះធ្លាក់ទៅក្នុងរបបកុម្មុយនីសដោយវៀតណាមទេពួកឯងនាំគ្នាស្រែកឌឺដងឲ្យរដ្ឋាភិបាលភ្នំពេញថាវៀតណាមគេឆ្លាតណាស់ក៏បីតែហ៊ុនសែននឹងរៀនឆ្លាតតាមវៀតណាមទៅអញថាឯងនិយាយចឹងវិវរឡើយហើយប្រយ័ត្នលោកនយោបាយរដ្ឋតីហ៊ុនសែនរៀនតាមវៀតណាមហ្អែងវិវរមកហ្អែងនឹងគ្មានបកប្រឆាំងពួកវៀតណាមគេកុំនេះគេអត់ឲ្យមានបកប្រឆាំងទេមានបកប្រឆាំងគេបាញ់ចោលគេវាយខ្នោះគេតាមរកគួនហ្អែងហ្អែងយល់ទេហ្អែងក៏មកអួតរឿងវៀតណាមហ្អែងអានឹងទៅធន់ហើយបើអា EBA នេះវាទម្លាក់ចុះមែនអើវាដាក់មកលើបាត់វាដកចេញលែងអត់គ្រូឲ្យខ្មែរមែនហើយកុំសើពេកប្រទេសយើងនឹងធ្លាក់ទៅក្នុងស្ថានភាពមួយរឹតតែអាក្រក់ជាងរងថ្ងៃនឹងទៅទៀតប្រាប់ពេលនោះឯងខ្ញីហើយឯងក៏ប្រាប់ឯងពួកឯងខ្ញីចឹងហ្មងទាំងកឹមសខាទាំងសំទាំងស៊ីរាប់ទាំងអាដកអាមេខ្លោងចេញកឹមសខានឹងសំស៊ីហ្នឹងអាហ្នឹងគឺថាវាចប់ហើយណា
វានៅសំបីតែពួកសកម្មជនឯងទៅតាមមូលដ្ឋានហ្នឹងក៏ពួកឯងត្រូវជួបបញ្ហាដែរអាហ្នឹងវាអញ្ចឹងគេមិនមែនចាប់ឯងបាញ់ចោលទេតែគេអត់ឲ្យឯងកម្រើកអីទាំងអស់ពីព្រោះវាជ្រុលហើយបើឲ្យឯងមានពហុបកសេរីពហុបកឯងទៅដក EVA អញអញ្ចឹងបើឯងដកដែរអញ្ចឹងទៅអញ្ចឹងហ្មងបងប្អូនដែរលឺពាក្យហ្នឹងឯងសូសិនអានេះគេហៅថាដល់ដំណាក់កាលមួយលីពូថៅកាត់ផ្សាហ្មងលែងខ្លាចបលិសបងប្អូនដែរលឺពាក្យលីពូថៅកាត់ផ្សាឯងតើវាអាចទៅអញ្ចឹងឯងខ្ញុំជឿថាវាទៅច្រកហ្នឹងលីពូថៅកាត់ផ្សាប្រទេសកម្ពុជានឹងលីពូថៅកាត់ពិភពលោកឯងទៅណាទៅទៅលែងលែងស្ដាប់អាណាលែងខ្វល់មួយអាណាបានន័យថាម៉េចបានន័យថាពួកឯងត្រូវចប់ចប់ទាំងអស់ចប់ទាំងមេចប់ទាំងកូនចៅចប់ទាំងប្រពន្ធទាំងសពបែបសពយ៉ាងទាំងអស់ហើយអញវាអត់ចង់ឲ្យវាទៅអញ្ចឹងហើយយល់ទេរឿងវានៅតែប៉ុណ្្នឹងទេណាប្រិមិត្តបាទតែប៉ុណ្្នឹងតែរឿងឲ្យខ្មែរងប់អត់ងប់ទេអត់ EBA ក៏ខ្មែរមិនងប់អត់កឹមសខាក៏ខ្មែរមិនងប់អត់សំរងស៊ីក៏ខ្មែរមិនងប់អត់ពួកឯងប្រឆាំងក៏ប្រទេសកម្ពុជាអត់ប្រកាប់មុខដែរតែប៉ុណ្្នឹងតែប៉ុណ្្នឹងទេហើយឯងចាំមើលទៅតើការទូទាយរបស់អង្គប្រុសប្រាយរបស់យើងត្រឹមត្រូវដែរទេរាត្រីសួស្តីរបស់អ្នកតើលោកអ្នកធ្លាប់ចង់សម្អាតចឹងមើលមើលក៏លោកឃើញខ្លោចេញសុកចេញឡាយចេញអីទៅដល់អត់ឃើញចេញចេញហើយជំរាបលាខ្ញុំធ្លាប់បានគិតពីការសម្អាតខ្លាមរបស់ខ្ញុំដែរឬគេនិយាយជាច្រើនអំពីទឹកទំពាំងបាយជូរក្រៀមដែលសម្អាតជាតិពុលនៅក្នុងខ្លាមវាជួយសម្អាតជាតិពុលវាជួយឲ្យមានកម្លាំងគឺមានវីដេអូនៅខាងក្រៅជាច្រើនប៉ុន្តែលោកអ្នកអាចមើលតាមនេះបានអហោអំពីទំពាំងបាយជូរនៅជួរត្រង់នេះសរសេរថាវាជួយសម្អាតជាតិពុលនៅក្នុងឈាមហើយក៏មានមុខងារជាច្រើនទៀតដែលមានអត្ថប្រយោជន៍ដល់ក្រលៀននិងថ្លើមហើយវាក៏មានតួនាទីជួយដាច់ត្រង់វាមិនត្រឹមតែជួយថ្លើមនិងក្រលៀនវាថែមទាំងជួយដល់ប្រព័ន្ធរំលាយអាហាររបស់យើងទៀតផងហេតុអីក៏យើងមើលមិនឃើញទំពាំងបាយជូរអេឈប់សិនមកគិតបែបនេះវិញទំពាំងបាយជូរក្រៀមក៏ជួយឲ្យសុខភាពល្អទឹកក៏មានសុខភាពល្អបានមកសាកមើលទៅទី1ទំពាំងបាយជូរក្រៀមមួយកន្ទោននេះដែលបានជ្រើសរើសហើយទី2ទឹកសុទ្ធ2កែវដំបងដាំទឹកឲ្យពុះបន្ទាប់មកយើងចាក់ទំពាំងបាយជូរក្រៀមចូលទៅដើម្បីរងាស់20នាទីរួចហើយបិទភ្លើងទុកចោល8ម៉ោងឬមួយយប់ដើម្បីឲ្យគុណភាពល្អស្អែកជួបគ្នាចឹងញ៉ាំទឹកទំពាំងបាយជូរក្រៀមញ៉ាំតែទឹកវាតែប៉ុណ្ណោះយកទឹកខ្លះសេឲ្យត្រជាក់ឬដាក់កម្ដៅតាមការចូលចិត្តទទួលទានទឹកទំពាំងបាយជូរក្រៀមនៅពេលដែលក្រពះមិនទាន់ទទួលទានអ្វី
ទទួលទានទឹកតំពាំងបាយជូរក្រៀមជួយកម្ចាត់ជាតិពុលនៅក្នុងថ្លើមដូចជាវាជួយសម្អាតជាតិពុលនៅក្នុងក្រពះពោះវៀនចង់ញ៉ាំអ្វីក៏គ្មានបញ្ហានោះដែរអត់បញ្ហាឈប់សិនទទួលទានទឹកតំពាំងបាយជូរក្រៀមនេះត្រូវតែក្រពះទទេត្រូវរង់ចាំ30នាទីមុនពេលញ៉ាំចំណីអាហារនឹងតើធ្វើយ៉ាងណាអាចសម្អាតថ្លើមជាមួយនឹងផ្លែឈើ2យ៉ាងក្នុងពេល2ថ្ងៃលោកអ្នកនឹងទេថាទឹកតំពាំងបាយជូរក្រៀមអាចជួយលោកអ្នកបានប្រសើរទេវាជារឿងល្អជួយឲ្យអ្នកទទួលទានអាហារបានជាពិសេសជួយដល់សុខភាពថ្លើមរបស់លោកអ្នកហេតុអីទឹកតំពាំងបាយជូរក្រៀមល្អសម្រាប់សុខភាពរបស់លោកអ្នកវាជួយកម្ចាត់ជាតិគីមីក្នុងថ្លើមវាជួយបណ្ដេញជាតិពុលចេញពីសរសៃឈាមរបស់លោកអ្នកបើលោកអ្នកអនុវត្តវិធីព្យាបាល4ថ្ងៃអ្នកនឹងដឹងថាអ្នកទទួលទានអាហារបានកើនឡើងហើយលោកអ្នកមានកម្លាំងគួយចាំជេអាទីផ្សេងទៀតទឹកតំពាំងបាយជូរក្រៀមមានគុណសម្បត្តិអ្វីជេរឺដល់ទីបញ្ចប់មើលតែនាំទទួលទានតំពាំងបាយជូរនៅពេលព្រឹកដើម្បីជួយថែរក្សាឲ្យដឹងថាគេអត់សុខចិត្តលាកំចាត់ខ្លាញ់អាក្រក់បន្ថយកម្រិតស្ករបញ្ឈប់ការទល់លាមកឬបញ្ហាក្រពះតំពាំងបាយជូរក្រៀមមានវីតាមីនច្រើននិងជាតិរ៉ែច្រើនងាយជេរឺអាទីផ្សេងលេងពេលលោកអ្នកទទួលទានទឹកវាស្រូវបានលឿននេះមកពីវាមានឡាចាំថងឡាចាំផេនឱសថដ៏ប្រសើរសម្រាប់ព្យាបាលថ្លើមរបស់លោកអ្នកប្រភពធម្មជាតិប្រឆាំងសារធាតុពុលទំពាំងបាយជូរក្រៀមជាប្រភពប្រឆាំងជាតិពុលល្អបំផុតនេះព្រោះវាជាទំពាំងបាយជូរក្រៀមជាផ្លែឈើដែលសម្បូរទៅដោយប្រភពអាហារដែលជួយការពាររាងកាយមិនឲ្យមានវិជ្ជសកម្មនិងជំងឺនានាទំពាំងបាយជូរក្រៀមនិងទឹកទំពាំងបាយជូរក្រៀមត្រូវបានប្រើប្រាស់ជាច្រើនឆ្នាំដើម្បីជួយឲ្យសាច់ជាអញមកអាជួយបណ្ដេញជាតិពុលពីរាងកាយថ្លើមនិងក្រលៀនគឺជាគ្រឿងក្នុងដ៏សំខាន់វាជួយសម្អាតឈាមដោយបណ្ដេញជាតិពុលនិងធាតុដែកធ្ងន់ដែលបណ្ដាលឲ្យលោកអ្នកឈឺប៉ុន្តែពេលខ្លះថ្លើមនិងក្រលៀនធ្វើការយឺតយ៉ាវដោយទទួលទានចំណីអាហារមិនល្អទទួលទានចំណីអាហារមានជាតិខ្លាញ់ច្រើនដែលជាទម្លាប់មិនល្អទទួលទានទឹកតំពាំងបាយជូរក្រៀមយ៉ាងតិច4ថ្ងៃក្នុងមួយខែវាជួយឲ្យថ្លើមលោកអ្នកធ្វើការបានល្អនិងកម្ចាត់ជាតិពុលបានទាន់ពេលពេលដែលមានអារម្មណ៍ធ្ងន់ខ្លួនឬក៏មានអារម្មណ៍ថាចំណីអាហារក្ររលាយឬក៏ឈឺចាំអាស៊ីតចូលទៅរំលាយអាហារការទទួលទានទឹកតំពាំងបាយជូរក្រៀមអាចជួយសម្អាតសរសៃឈាមហើយជួយឲ្យថ្លើមធ្វើការបានល្អហើយវាជួយឲ្យរំលាយអាហារកាន់តែប្រសើរជួយបំបែកអាស៊ីតនៅក្នុងក្រពះដែលជួយរំលាយចំណីអាហារហើយជួយជួយតែអាហារស្រីណាទីសេញយនឹងភាពខុសប្លែកក្នុងរយៈពេល2ថ្ងៃហើយមានសល់តែជាង200អ្នកក៏មានអ្នកជាហើយដែរអាទីសេញយទឹកតំពាំងបាយជូរក្រៀមបែបណាតំពាំងបាយជូរក្រៀមទឹក2កែវចំណុះ400មីលីលីត្រទំពាំងបាយជូរក្រៀម150ក្រាមអញចេះឈឺទេអាទីសេញអើយអ្នកអាចរើសទំពាំងបាយជូរបានល្អរកមើលទំពាំងបាយជូរណាពណ៌ក្រមៅកំរឹងពេកឬក៏ទន់ពេកមើលទំពាំងបាយជូរឲ្យសើមហើយសម្អាតហើយទុកមួយឡែកបាទដាំទឹកឲ្យពុះដាក់ទំពាំងបាយជូរក្រៀមចូលឲ្យពុះ20នាទីហើយទុកវាចោលមួយជុំនៅពេលព្រឹកត្រង់យកទឹកទំពាំងបាយជូរក្រៀមរួចហើយកម្ដៅវាម្ដងទៀតលោកអ្នកអាចញ៉ាំក្ដៅឬត្រជាក់ប៉ុន្តែប្រកាសថាញ៉ាំនៅពេលពុះអ្នកទៅទេនៅពេលដែលអ្នកត្រូវពីដំណេកគាត់ទេបាទមកត្រូវរងចាំ30ទៅ35នាទីបាទអត់ទេខ្ញុំចាក់តងតែគាត់តាមឆាតទេបាទអ្នកត្រូវធ្វើបែបនេះឲ្យបាន4ថ្ងៃប្រសិនបើអ្នកមានរបបអាហារខ្លាញ់ទៀមហើយមានផ្លែឈើស្រស់និងបន្លែជាច្រើននោះសុខភាពថ្លើមរបស់អ្នកនឹងល្អប្រសើរបន្ថែមទឹកទំពាំងបាយជូរក្រៀមទៅក្នុងរបបអាហារគឺជារឿងបាទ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 